solar ហើយការបង្ហាញនេះនឹងធ្វើឡើងដោយលោក Hugo Agostinho ដែលគាត់គឺជានាយកនៃគម្រោង Switch to Solar បន្តមកទៀតនឹងមានការធ្វើបទបង្ហាញពីគម្រោង Pfan ដោយលោក Mark Lister ចាចំពោះ session ទី2យើងនឹងមានការធ្វើបទបង្ហាញស្ដីអំពីបច្ចុប្បន្នភាពនិងការសិក្សាអំពីទូត្រជាក់ដោយធម្មពលព្រះអាទិត្យនៅកម្ពុជាឬក៏ភាសាអង់គ្លេសយើងហៅថា solar cold storage នឹងមានបទបង្ហាញពីដែលទី1នឹងធ្វើបទបង្ហាញឡើងដោយលោកបណ្ឌិតជូផានិតមកពីក្រុមហ៊ុន Surveyor ដែលលោកនឹងធ្វើបទបង្ហាញស្ដីអំពីលទ្ធផលនៃការសិក្សាទៅលើបញ្ហាប្រឈមនិងការសិក្សាទូត្រជាក់ដោយធម្មពលព្រះអាទិត្យដែលវាជាការសិក្សាស្រាវជ្រាវមួយនៃផ្នែករបស់គម្រោង Switch to Solar ចាបន្តមកទៀតយើងនឹងមានបទបង្ហាញមួយទៀតស្ដីអំពីផែនការសេដ្ឋកម្មជាតិភាសាអង់គ្លេសយើងហៅថា National Coaling Action Plan បទបង្ហាញនេះផងដែរនឹងធ្វើឡើងដោយលោកទាធីរ៉ូដែលគាត់អញ្ជើញមកពីក្រសួងបរិស្ថានហើយបន្ថែមទៀតនោះយើងនឹងមានបទបង្ហាញស្ដីអំពីការសិក្សាក្នុងស្រុកយើងហៅថាជា local case study ក្នុងហ្នឹងមានបទបង្ហាញមកពីក្រុមហ៊ុនចំនួន2គឺទី1យើងនឹងមានបទបង្ហាញស្ដីអំពីទូត្រជាក់ដោយធម្មពលព្រះអាទិត្យនៅក្នុងការរក្សាគុណភាពបន្លែដែលជាការបទបង្ហាញធ្វើដោយលោកខិនម៉ារិតដែលគាត់គឺជាប្រធានគ្រប់គ្រងទូតនៅក្នុងក្រុមហ៊ុន agri-on និងបទបង្ហាញបន្ទាប់ទៀតគឺមកដែលធ្វើឡើងដោយបងស្រីលឹបម៉ារីជានាយិកាក្រុមហ៊ុន Unica ដែលគាត់នឹងធ្វើបទបង្ហាញស្ដីអំពីទូត្រជាក់ដោយធម្មពលព្រះអាទិត្យនៅក្នុងការរក្សាគុណភាពត្រីចាមិនតែប៉ុណ្ណោះសិក្ខាសាលាយើងក៏មានបទបង្ហាញស្ដីអំពី international case study ការសិក្សាក្រៅស្រុកដែលជាផ្នែកមួយនៃគម្រោង Pfan ក្នុងនោះនឹងមានការបទធ្វើការបទបង្ហាញដោយក្រុមហ៊ុន Cool Crop ស្ដីអំពីប្រព័ន្ធផ្ទុកថាមពលពន្លឺព្រះអាទិត្យដែលមានលក្ខណៈវិជ្ជមជ្ឈការសម្រាប់កសិករនៅប្រទេសឥណ្ឌានិងបទបង្ហាញចុងក្រោយគឺការដោះស្រាយលើរក្សាគុណភាពពពួកបង្កងនិងត្រីនៅប្រទេសបង់ក្លាដេសដែលធ្វើឡើងដោយលោកមូហាម៉ាត់អញ្ជើញមកពីក្រុមហ៊ុន ACI AgroLink Limited ហើយវគ្គបន្ទាប់យើងនឹងមានកម្មវិធីសំណួរចម្លើយចាទាំងនេះគឺជារបៀបវារៈដែលនឹងធ្វើឡើងនៅក្នុងសិក្ខាសាលាអនឡាញបន្តិចទៀតនេះចាដូច្នេះជាកិច្ចចាប់ផ្ដើមនាងខ្ញុំសូមអញ្ជើញលោក Hugo ធ្វើបទបង្ហាញស្ដីអំពីគម្រោង Switch to Solar សូមអញ្ជើញលោក Hugo Hugo it's your turn to do the presentation on Switch to Solar project. Yes, but I cannot turn on my video. I think you need to allow me. Okay. Good afternoon, everyone. Welcome to the webinar on solar cold storage. My name is Hugo Agostinho, and I'm a project manager at People in Need, who is the project lead of a Switch to Solar project. Before I start doing my presentation, I would like to thank to our partners, Energy Lab and CV, for organizing this sharing of knowledge about solar cold storage. I hope that everyone enjoys the webinar we have prepared for you today. I would like to quickly do a presentation of what is the project Switch to Solar. So Switch to Solar is a project with 4 years duration. We are already starting our second year of implementation of Switch to Solar project. And our vision is to work for a thriving agri-fisheries market. This project is
funded mainly by European Union through the Switch Asia Grants Program, and co-financed by the Czech government through the Czech Development Agency. As I already said in the beginning, the consortium is constituted by People in Need, Sevea, and Energy Lab, being People in Need the lead partner and Sevea and Energy Lab the implementing partners. And as already mentioned, our vision is to work for a thriving agri-fisheries market. And our mission is to add value to the agri-fishery market by supporting the uptake of solar solutions to improve competitiveness and resilience. And for that, we are creating business opportunities for solar technology providers. These solar technology providers, we invited them to our webinar today, specifically for cold storage. We will be facilitating the access to finance. We will also be enabling new and innovative businesses, as we are doing it through our incubation program. And we will work on the marketing of solar technologies for agri-fisheries MSMEs. So developing a sales network, a retailers network, and supporting a good after-sales networking during the life of the project. The project goal is to improve consumption patterns and behaviors in rural areas of Cambodia by supporting MSMEs. And when I say MSMEs, we are talking about all farmers and all actors in the supply chain of agriculture and fisheries. And we want to support them to switch from unsustainable energy to solar energy resources. The main activities of our project, it's a market analysis and solar technology solutions identification. This was what we did during the first year of the project through Sevea. Sevea did a market analysis on solar technologies, completed also by our side with some demand studies. Another activity is what we are starting now. It's to build capacity of solar technology providers to reach to MSMEs in the agri-fisheries sector. It is what we are doing, building their capacities on developing new business models, on accessing to finance, on establishing sales and retailers network. Other key activity is to support these solar technology providers in linking them with financial intermediaries so that they can get access to finance to invest in their business. But also we are trying to partner to link the solar technology providers and financial intermediaries to create innovative financing products for the end users, so for the MSMEs. And another key activity is improving the solar business environment and creating synergies among all stakeholders involved. We do this through our incubation program, which is run by Energy Lab, and also looking to synergize with all stakeholders that are currently in Cambodia market regarding solar technologies. We are targeting the region of Tonle Sap, around Tonle Sap, so Battambang, Kampong Chnang, Kampong Tom, Pursat, and Siem Reap, also including Phnom Penh, obviously. And we want to target or to outreach to 9,000 agri-fisheries MSMEs to work locally and regionally with 20 solar technology suppliers, with 15 financial intermediaries and institutes, to create 70 market channels, to work with 100 staff from ministries and provincial departments, and also
to create opportunities to 60 university students to enroll into a internship program in companies related with solar and clean technologies. As I've been already explaining, our project started with a market research. This market research will give information to solar technology suppliers to build the case with them on how interesting it is to invest in solar technologies and to promote them to the agri-fisheries business. We will help them to create sales channels and business modeling so that they can access to agri-fisheries MSMEs. And at the same time, we will survey the MSMEs regarding the satisfaction on solar technologies. And we will regularly do market research to feed this information to the solar technology suppliers. As I referred also, we have the incubation program where we are trying to get entrepreneurs to become mature solar technology suppliers and to launch them into the market. All this supported also by the linkages, as I already explained, to the microfinance institutes and financial intermediaries in order to have funding for entrepreneurs, for solar technology suppliers, and also funding and financing schemes for the potential end users of the project. I guess that I'm already at the end of my presentation. So we've analyzed many potential value chains. Today, we are going to talk specifically about solar-powered cold storage, in which value chains it is interesting to apply this technology, and what are the current practices and what are the innovations in the current market. Thank you, everyone. I hope you enjoy the webinar. And if you want to contact us, you can always reach us through our websites, our Facebook page, and through our emails, and ask questions that we will be available to reply to you. Thank you, and enjoy this webinar. Thank you so much, Hugo. So for the next presentation, I would like to invite Mr. Mark Lister from Pfan to deliver a presentation of a Pfan project. Thank you so much. Thank you, Ratana, and I'll try to be quick to give you some background on Pfan and maybe our role here today. So I'll get straight into it. But Pfan stands for the Private Finance Advisory Network, and we're very pleased to be working today with Energy Lab and Surveyor and Switch to Solar in bringing some more detail about the program and what Pfan does in cooling, supporting projects in cooling, because I hope it will be very relevant to you in what you're doing. So the issue that Pfan often finds is this question about the middle of project development. So on the one side, we usually see that there's not a lot of projects that are developed to the point of investment or being able to engage with investment. The projects are not necessarily structured well, or they're not commercially ready. And on the other side, there's not always investment ready to go for these sorts of projects, even though there may be appetite, the understanding of risks is not there investing in these projects. So Pfan tries to help with this by providing what we call the missing middle. So advising projects on how they can develop their plans and have business models that will actually attract investment and attract financing. So that's the role that Pfan tries to play as a network to match projects or bring projects to commercial readiness and then find investors for those projects. So this is something that Pfan does globally. There's representation all around the world, including in Southeast Asia, including in Cambodia. I'm very pleased that Cecile Dahome is on the line today. She's the Pfan coordinator for Cambodia
and someone to follow up with if you think that Pfan's work or Pfan services can be interesting to you. I won't go through in detail, but Pfan has a lot of local advisors in its network, and it provides coaching and investment facilitation activity for no cost to project developers. This is something that hopefully comes through to bring investment to project developers, and it's supported by a lot of investors and network partners. The funding comes from the agencies that you see on the screen there. And so Pfan's been running for about 14 years now and has delivered, I think, more than 2 billion in investment to hundreds of projects over that time. So in terms of today's subject, which is about cooling, cooling is very important in the mix of global climate change response. And this is because the gases, refrigerant gases used in cooling are ozone depleting, but unfortunately the ones that we're removing for ozone protection are actually high impact greenhouse gases. So HFCs are really a problem for greenhouse gases, a very strong, dangerous greenhouse gas, and most of that is found in refrigerants for cooling. So we're looking at phasing out those gases, and you can see on the chart that it's really about air conditioning, refrigeration in different uses. So these are the target areas to phase out these gases, and phasing those gases out really comes along with improving efficiency at the same time. So we can create a multiplier by focusing on efficient appliances and efficient equipment at the same time as we focus on phasing out these refrigerants. So this can be a very significant impact, globally estimated around 4 to 8 years of global greenhouse gas emissions to 2060, which is a huge contribution to the task of emissions reductions. I have some links there to some background reports on why cooling matters when it comes to climate change response globally. So I will skip over this, we don't have too long, but the Kigali Cooling Efficiency Program was set up to try to start funding this transition to cleaner and sustainable cooling. And there's money there to help countries and help companies to develop initiatives, bringing cooling forward and bringing it more to the priority of different countries. And in fact, Cambodia is working very hard on this, and we'll hear more about what's happening in your country in a leadership role on cooling at the national level, which is really leading the world in some ways. So that's great that we're going to hear from that perspective today. So linking these things together between Pfan and cooling, Pfan actually did receive funding from the Kigali program to focus on pipeline of cooling projects. So we are looking at entrepreneurs developing cooling technologies in all countries, including in Cambodia. And these sectors that maybe would apply locally are the subject of today's talk about solar cold storage, or just cold storage for agriculture, for medicines, looking at increasing access to cooling in off-grid settings and other models. But all things cooling are interesting. We're looking for local models that can work to create more sustainable cooling. So we engage project developers and we work on bringing those into the pipeline and then bringing investors to support them. So we're doing that in an effort to bring more cooling projects to our pipeline. We have a lot of projects already. I think we have 38 cooling projects around the world, but none in Cambodia. So we would love to have some interest there based on technologies that you can develop that maybe would be appropriate. And I'm very pleased that Pfan is also helping to bring a couple of international companies to this webinar that I hope you can learn from and get something from their business model. So we're looking at sharing those lessons with you, and we're also looking at your interest to come forward through Pfan's Cambodia representatives at Surveyor. And I would be very happy if you have interest
in what Pfan does and how we support projects, that you could contact me and I can point you to the support that you need. My contact details are on the screen there. So thanks very much. I went fairly quick over the material, but I hope you can see these slides and get in touch if there's some interest. So thanks, back to you, Ratana. Thank you so much, Mark, for your presentation. Yes. Okay. Chỉ cáchបន្តយើងនឹងមាន presentation យើងនឹងមានបទបង្ហាញពីបទបន្តទៀតដែលនឹងផ្ដោតទៅនឹងបច្ចុប្បន្នភាពនៃការសិក្សាទៅលើទូត្រជាក់ដោយធម្មពលព្រះអាទិត្យនៅកម្ពុជាតែម្ដងហើយបទបង្ហាញទី1នឹងធ្វើឡើងដោយលោក Phanet ដែលគាត់អញ្ជើញមកពីក្រុមហ៊ុន Surveyor ហើយបទបង្ហាញរបស់គាត់នឹងបង្ហាញអំពីលទ្ធផលនៃការសិក្សាទៅលើបញ្ហាប្រឈមនិងការសិក្សាទៅលើទូត្រជាក់ដោយធម្មពលព្រះអាទិត្យដែលយើងហៅថា solar cold storage ហើយវាគឺជាលទ្ធផលស្រាវជ្រាវមួយនៃផ្នែករបស់គម្រោង switch to solar project ផងដែរចា៎សូមអរគុណសូមអញ្ជើញបងផានិតបាទសូមអរគុណច្រើនដល់ណាជាកិច្ចដំបូងនេះខ្ញុំសូមគោរពជំរាបសួរអ្នកដែលចូលរួមនៅក្នុងនេះទាំងអស់ខ្ញុំតាំងនាងឲ្យក្រុមហ៊ុន Surveyor និងក្រុមការងារស្រាវជ្រាវទាំងអស់របស់ក្រុមហ៊ុន Surveyor ថ្ងៃនេះមានកិត្តិយសមែនទែនដែលបានមកធ្វើបទបង្ហាញចេញមកពីការសិក្សាស្រាវជ្រាវរបស់ពួកយើងទាក់ទងទៅនឹងបច្ចេកវិទ្យាទូត្រជាក់ដែលដើរដោយធម្មពលព្រះអាទិត្យខ្ញុំសូមបញ្ជាក់ថាបច្ចេកវិទ្យានេះមិនមែនជាបច្ចេកវិទ្យាត្រជាក់ដែលប្រើជាទូទៅនោះទេប៉ុន្តែជាបច្ចេកវិទ្យាដែលយើងផ្ដោតសំខាន់តែទៅលើវិស័យកសិកម្មអញ្ចឹងថ្ងៃនេះខ្ញុំនឹងធ្វើបទបង្ហាញថាតើអ្វីទៅជាលទ្ធផលនៃការសិក្សាស្រាវជ្រាវរបស់យើងតើបច្ចេកវិទ្យាត្រជាក់នេះអាចប្រើប្រាស់អ្វីខ្លះនៅក្នុងវិស័យកសិកម្មរបស់យើងដើម្បីបង្កើននៅប្រសិទ្ធភាពក៏ដូចជាតម្លៃបន្ថែមនៅក្នុងសេដ្ឋកិច្ចនៃវិស័យកសិកម្មរបស់យើងឲ្យមានប្រសិទ្ធភាពសេដ្ឋកិច្ចក៏ដូចជាកាត់បន្ថយនៃការបំភាយនៅឧស្ម័នកាបូនិកទៅក្នុងបរិយាកាសដែលជាផ្នែកដ៏ធំចម្បងមួយក្នុងការចូលរួមកាត់បន្ថយភាពក្រីក្រផងនិងការកាត់បន្ថយនៅការកើនឡើងនៅកម្ដៅព្រះអាទិត្យផងអញ្ចឹងខ្ញុំសូមគូបញ្ជាក់ថាក្រុមហ៊ុន Surveyor គឺជាក្រុមហ៊ុនមួយដែលធ្វើការសហការជា consortium ជាមួយនឹងអង្គការ Energy Lab ក៏ដូចជាអង្គការ Pfan ក្នុងការ implement នៅ project មួយដែលហៅថា switch to solar ហើយដូចជាលោក Hugo បានធ្វើបទបង្ហាញដំបូងអញ្ចឹងគម្រោងរបស់យើងនេះគឺចាប់ផ្ដើមដោយការសិក្សាជាលក្ខណៈស៊ីជម្រៅដើម្បីឲ្យដឹងថាតើបច្ចេកវិទ្យាណាខ្លះដែលយើងអាចយកទៅប្រើប្រាស់បាននៅក្នុងវិស័យកសិកម្មនៅក្នុងប្រទេសកម្ពុជាហើយអាចធ្វើអាជីវកម្មនៅក្នុងបច្ចេកវិទ្យាទាំងអស់នោះបានដូច្នេះហើយក្រុមហ៊ុន Surveyor បានជ្រើសរើសនៅបច្ចេកវិទ្យាដែលមានសារៈសំខាន់និងបច្ចេកវិទ្យាដែលយើងគិតថាវាមានឥទ្ធិពលហើយនឹងមានសក្តានុពលខ្លាំងបំផុតនៅក្នុងការដាក់ឲ្យប្រើប្រាស់នៅក្នុងទីផ្សារនៅក្នុងប្រទេសកម្ពុជារបស់យើងដូច្នេះក្រុមការងារស្រាវជ្រាវរបស់ Surveyor ទាំងអស់ដែលបានធ្វើការសិក្សាស៊ីជម្រៅទៅលើទូវិទ្យាសាស្ត្រគេហៅថាបច្ចេកវិទ្យាត្រជាក់ដល់ធម្មពលព្រះអាទិត្យដោយសារតែជាបច្ចេកវិទ្យាមួយដែលយើងអាចដោះស្រាយនៅបញ្ហាធម្មពលបានហើយយើងអាចចូលរួមនៅការប្រើប្រាស់នៅធម្មពលដែលបែបមិនស្អាតឬក៏ធម្មពលដែលកកើតឡើងវិញនេះគឺជាអ្វីដែលយើងជាគោលដៅធំបំផុតនៃការសិក្សារបស់ពួកយើងដូច្នេះខ្ញុំនឹងឈានក្នុងឱកាសនេះក្នុងការធ្វើបទបង្ហាញទាក់ទងទៅនឹងឱកាសនិងកត្តាប្រឈមអ្វីខ្លះដែលបច្ចេកវិទ្យាត្រជាក់ដែលដើរដោយធម្មពលព្រះអាទិត្យនេះនៅក្នុងប្រទេសកម្ពុជារបស់យើងដែលកំពុងតែជួបប្រទះជាដំបូងខ្ញុំគួរតែផ្ដល់នៅនិយមន័យថាអ្វីទៅជាទូត្រជាក់ដែលដើរដោយធម្មពលព្រះអាទិត្យតើវាមានដំណើរការបែបណាខ្លះហើយតើវាមានប្រមាណផ្នែកនៅក្នុងបច្ចេកវិទ្យានេះយើងបែងចែកវាជា3ផ្នែកធំហើយខ្ញុំនឹងលម្អិតនៅក្នុងប្រភេទនីមួយៗតើអ្វីទៅជាប្រព័ន្ធត្រជាក់អ្វីទៅជាបច្ចេកវិទ្យានៃការស្តុកទុកហើយនឹងតើអ្វីទៅជាបច្ចេកវិទ្យានៃការដឹកជញ្ជូនបែបត្រជាក់ដើម្បីកាត់បន្ថយនៅការខាតបង់ឬក៏ការបាត់បង់នៅកសិផលរបស់យើងដោយអស់លោកស្រីបានដឹងហើយថាកសិផលរបស់យើងនេះបើសិនជាទុកចោលត្រឹមតែ2ឬ3ថ្ងៃដែលគ្មានបច្ចេកវិទ្យាក្នុងការដាក់ឲ្យវានៅត្រជាក់ឬក៏បង្កកវាទេផលិតផលទាំងអស់នោះគឺវានឹងខូចវានឹងរលួយនោះគឺជាបញ្ហាចោតដែលយើងពិបាកជាបញ្ហាធំមែនទែនសម្រាប់កសិករក៏ដូចជាក្រុមហ៊ុន
កសិកម្មផ្សេងៗដែលពួកគាត់ប្រឈមក្នុងពេលបច្ចុប្បន្ននេះហើយធ្វើឲ្យតម្លៃកសិផលរបស់យើងតែងតែមានការធ្លាក់ចុះបើសិនជាយើងអត់អាចលក់នៅផលិតផលស្រស់បាននេះគឺជាបច្ចេកវិទ្យាមួយទាំង3ផ្នែកដែលយើងចង់ដាក់មកបង្ហាញហើយវាអាចដោះស្រាយនៅបញ្ហាទាំងអស់នោះបានដោយឡែកបើសិនយើងក៏លេចទៅមើលពីស្ថានភាពទូទៅគេហៅទូទៅជានៅក្នុងប្រទេសកម្ពុជាយើងឃើញថាប្រទេសកម្ពុជារបស់យើងនេះស្ថិតនៅក្នុងដំណាក់កាលដំបូងតែប៉ុណ្ណោះជាទូទៅកសិកររបស់យើងឬក៏ក្រុមហ៊ុនឬក៏អ្នកប្រមូលទិញចូលចិត្តលក់នៅកសិផលដែលស្រស់លក់ត្រីស្រស់លក់សាច់ឬក៏លក់បន្លែផ្លែឈើស្រស់គឺលក់ភ្លាមអញ្ចឹងនៅពេលដែលពួកគាត់លក់អត់បានឬក៏នៅក្នុងរដូវកាលណាមួយដែលជន់នៅផលិតផលគឺធ្វើឲ្យផលិតផលទាំងអស់នោះជន់នៅលើទីផ្សារហើយធ្វើឲ្យតម្លៃមានការធ្លាក់ចុះមែនទែនអញ្ចឹងនៅពេលដែលការគ្រប់គ្រងមានការកើនឡើងហើយតម្រូវការនៅថេរឬក៏នៅតិចតួចគឺនឹងធ្វើឲ្យតម្លៃនោះគឺនឹងធ្លាក់ចុះហើយដូច្នេះនេះគឺជាអ្វីមួយដែលយើងអត់មានបច្ចេកវិទ្យាក្នុងការរក្សាទុកហើយធ្វើការចែកចាយជាដំណាក់ដើម្បីរក្សានៅតម្លៃឬក៏បង្កើននៅតម្លៃនៅក្នុងរដូវកាលដែលខ្វះខាតដូច្នេះយើងស្ថិតនៅក្នុងដំណាក់កាលដំបូងនៅឡើយនៅក្នុងប្រទេសកម្ពុជារបស់យើងហើយដូច្នេះហើយបានជាយើងចាប់ផ្ដើមសិក្សាអំពីបច្ចេកវិទ្យាទូទៅជានេះពីព្រោះទូទៅជានេះគឺយើងអាចស្តុកនៅកសិផលរបស់យើងមិនថាឡើយបន្លែមិនថាផ្លែឈើសូម្បីតែត្រីនិងក៏សាច់ជ្រូកក៏ដោយគោក៏ដោយគឺយើងអាចរក្សាទុកវានៅក្នុងពេលវេលាមួយដ៏យូរហើយយើងអាចលក់ទៅតាមរដូវកាលដូច្នេះហើយបានជាយើងចាប់អារម្មណ៍ទៅលើបច្ចេកវិទ្យាទូទៅជានៅក្នុងប្រទេសកម្ពុជារបស់យើងនេះហើយបច្ចេកវិទ្យានេះគឺវាអាចប្រើប្រាស់បាននៅក្នុងវិស័យសវនកម្មជាពិសេសបំផុតគឺបន្លែនិងផ្លែឈើពីព្រោះបន្លែនិងផ្លែឈើបើស្អីយើងទុកយូរដោយមិនបានលាងសម្អាតវាឲ្យបានត្រឹមត្រូវបាក់តេរីគឺវានឹងចាប់ផ្ដើមចេញមកវានឹងធ្វើឲ្យបន្លែនិងផ្លែឈើខូចក្នុងរយៈពេលដែលចាប់ពីយើងបេះចេញមកពីដើមរបស់វាគឺវាចាប់ផ្ដើមខូចជារយៈពេលរបស់វាដូច្នេះវាពិបាកសម្រាប់កសិករបច្ចេកវិទ្យានេះអាចជួយកាត់បន្ថយបាននៅការខូចខាតឬក៏ការរលួយនៅសកម្មរបស់យើងជាពិសេសគឺបន្លែនិងផ្លែឈើហើយបច្ចេកវិទ្យានេះដែរគឺវាជួយដល់អ្នកប្រមូលកសិផលដែលគាត់ដើរប្រមូលទិញពីកសិករនៅតាមផ្ទះហើយគាត់ស្តុកនៅកន្លែងណាមួយនឹងធ្វើការចែកចាយទៅឲ្យក្រុមអ្នកលក់ដុំឬក៏អ្នកលក់រាយនៅតាមផ្សារផ្សេងហើយអ្នកពាក់ព័ន្ធផ្សេងទៀតដែលអាចបានប្រយោជន៍ពីបច្ចេកវិទ្យានេះដែរគឺអ្នកដែលមានសមត្ថភាពវិនិយោគខ្ពស់គាត់អាចមានសមត្ថភាពក្នុងការវិនិយោគគាត់អាចប្រមូលនៅបន្លែផ្លែឈើស្តុកនៅមួយកន្លែងហើយធៀបធ្វើការចែកចាយទៅតាមបណ្ដាទីផ្សារនិងអ្នកប្រើប្រាស់ផ្សេងហើយនេះគឺជាប៉ុន្តែបច្ចេកវិទ្យានេះនៅក្នុងប្រទេសកម្ពុជារបស់យើងហើយដូចជាអត់ទាន់សមស្របសម្រាប់ប្រជាពលរដ្ឋខ្នាតតូចនៅឡើយទេដោយសារតែតម្លៃបច្ចេកវិទ្យានេះគឺនៅថ្លៃនៅឡើយសម្រាប់កសិកររបស់យើងផលិតកម្មសាច់ក៏ដូចគ្នាដែរស្តៀងនឹងបន្លែនិងផ្លែឈើគឺបើសិនជាយើងទុកយូរដែលមិនបានរក្សាឲ្យបានត្រឹមត្រូវគឺគុណភាពសាច់នឹងមានការថយចុះដូច្នេះវានឹងជួយធ្វើបើសិនជាមានបច្ចេកវិទ្យាត្រជាក់វាធ្វើឲ្យសាច់របស់យើងមានអនាម័យហើយរក្សានៅរយៈពេលមួយដ៏យូរដែលអាចលក់នៅលើទីផ្សារទៅតាមតម្រូវការដែលចាំបាច់ពីអ្នកប្រើប្រាស់ផ្សេងដូច្នេះវាមានប្រយោជន៍មែនទែនសម្រាប់អ្នកប្រមូលផលផងជាមានប្រយោជន៍សម្រាប់ម្ចាស់សត្វឃាតនៅតាមតំបន់នៅតាមខេត្តឬក៏នៅក្នុងតំបន់នៅក្នុងខេត្តនីមួយៗផងហើយវាក៏ស័ក្តិសមមួយទៀតសម្រាប់វិស័យវារីវប្បកម្មនិងនេសាទដោយសារតែអ្នកនេសាទពេលបច្ចុប្បន្ននេះគាត់ទៅនេសាទត្រឡប់មកវិញគឺគាត់ភាគច្រើនគឺគាត់ប្រើប្រាស់តកឬក៏ប្រើប្រាស់ឬក៏គាត់លក់ស្រស់តែម្ដងទៅឲ្យអ្នកដែលប្រមូលទិញដូច្នេះនេះគឺជាបញ្ហាសម្រាប់ពួកគាត់ក្នុងការរក្សាឬក៏គ្រប់គ្រងនៅតម្លៃវារីវប្បកម្មរបស់យើងឬក៏ត្រីរបស់យើងនេះដូច្នេះវាមានប្រយោជន៍មែនទែនសម្រាប់អ្នកនេសាទអ្នកប្រមូលកសិផលអ្នកលក់រាយឬក៏ទីតាំងឡើងត្រីឬក៏ landing site ដែលយើងប្រើជាភាសាអង់គ្លេសនោះគឺវាមានប្រយោជន៍សម្រាប់ពួកគាត់ក្នុងការរក្សានៅផលិតផលទាំងអស់នោះទុកហើយចែកចាយក្នុងពេលវេលាដ៏សមស្របឬក៏ទុកដើម្បីត្រៀមធ្វើក្នុងការកែច្នៃទៅជាផលិតផលផ្សេងទៀតដែលអាចកាត់ចេញមកពីត្រីហើយបើសិនជាយើងក៏លេចទៅមើលឱកាសនិងកត្តាប្រឈមយើងឃើញថាបច្ចេកវិទ្យាទូទៅជានេះខ្ញុំនិយាយជាទូទៅជារួមគឺវាអាចរក្សានៅផលិតផលឲ្យស្រស់ល្អវាអាចកាត់បន្ថយនឹងការខូចឬក៏រលួយនៃផលិតផលរបស់យើងវាអាចបង្កើននៅគុណភាពវាធានាបាននៅ
គុណភាពផលិតផលសម្រាប់គ្រប់គ្រងជាពិសេសបំផុតគឺគ្រប់គ្រងនៅលើទីផ្សារទំនើបឬក៏សម្រាប់នាំចេញផងដែរប៉ុន្តែបើយើងក៏លេចទៅមើលកត្តាប្រឈមនៅពេលបច្ចុប្បន្នវិញគឺតម្លៃវិនិយោគដំបូងសម្រាប់បច្ចេកវិទ្យានេះគឺនៅថ្លៃមែនទែនដែលកសិករខ្នាតតូចឬក៏ពាក់កណ្ដាលអាជីវកម្មពិបាកក្នុងការទទួលយកនៅថ្លៃដែលយើងវិនិយោគដើមសម្រាប់យកទិញដាច់នៅបច្ចេកវិទ្យានេះយកមកប្រើប្រាស់ក្នុងការស្តុកនៅផលិតផលទាំងអស់នោះហើយតកតងទៅបរិមាណវិញក៏ដោយសារតែកសិកររបស់យើងនៅតែអនុវត្តនៅប្រភេទកសិកម្មតាមរដូវកាលនៅឡើយដូច្នេះការស្តុកនៅផលិតផលរបស់យើងពេលខ្លះនៅមានកម្រិតហើយពេលខ្លះអត់មានផលិតផលក្នុងការស្តុកនោះផងបច្ចេកវិទ្យាទូទៅជានេះគឺទៅការស្តុកនៅបរិមាណមួយដែលថេហើយអាចទុកក្នុងរយៈពេលមួយដែលដោយសារតែគាត់ប្រើប្រាស់នៅធម្មពលថេដូច្នេះគាត់ទៅការបរិមាណមួយសមស្របក្នុងការរក្សានៅក្នុងទូទៅជារបស់ពួកគាត់ហើយការវិនិយោគទៅលើហេដ្ឋារចនាសម្ព័ន្ធផ្សេងគឺមានសម្ភារៈលក្ខណៈស្មុគស្មាញដែលទាមទារឲ្យមានបច្ចេកទេសក្នុងការជួយ install នៅបច្ចេកវិទ្យានេះយកទៅប្រើប្រាស់នេះគឺជាកត្តាប្រឈមដែលចេញមកពីទូទៅជារបស់ពួកយើងដូច្នេះមកដល់ពេលនេះយើងកំពុងតែសិក្សាថាតើយើងអាចផលិតផលរបស់យើងអាចប្រើបាននៅក្នុងកម្រិតណាអញ្ចឹងយើងមានប្រព័ន្ធត្រជាក់នេះគឺយើងមានបច្ចេកវិទ្យាមួយដែលយើងហៅថាប្រព័ន្ធខ្យល់ត្រជាក់ឬក៏ប្រព័ន្ធដែលត្រជាក់ដោយសំណើម hydro cooling ឬក៏ជា cool room តែម្ដងជាបន្ទប់ត្រជាក់4 ឬក៏4ម៉ែត្រឬក៏ទៅតាមទំហំដែលយើងចង់វិនិយោគទៅតាមសីតុណ្ហភាពដែលយើងអាច control បានឬក៏ប្រព័ន្ធបូមខ្យល់ត្រជាក់គេហៅថា vacuum cooling នេះគឺជាប្រព័ន្ធត្រជាក់ដែលយើងប្រើសម្រាប់ទុកប្រើប្រាស់នៅផលិតផលរបស់យើងឬក៏ទុកលក់នៅផលិតផលរបស់យើងក្នុងពេលវេលាមួយសមរម្យទី2គឺតកតងនឹងការស្តុកផលិតផលដែលប្រើប្រាស់រយៈពេលរៀងយូរយើងអាចមានជាលក្ខណៈ cold box យើងមានជាលក្ខណៈ evaporative system ឬក៏ប្រព័ន្ធខ្យល់ត្រជាក់ឬក៏ទូកកតែម្ដងទូទឹកកកដើម្បីបង្កកនៅផលិតផលទាំងអស់នោះទុកប្រើប្រាស់ក្នុងរយៈពេលយូរតែម្ដងឬក៏បន្ទប់ត្រជាក់គេហៅ cool room ឬក៏ chiller facility ម៉ាស៊ីនដែលធ្វើត្រជាក់ហើយប្រព័ន្ធត្រជាក់នឹងការស្តុកផលិតផលនេះគឺជាមួយផ្នែកមួយទៀតដែលជាកត្តាប្រឈមមួយដែរនោះហើយយើងទាមទារឲ្យមានការចាប់អារម្មណ៍គឺការដឹកជញ្ជូនពីព្រោះយើងត្រូវការដឹកជញ្ជូនពីបណ្ដាខេត្តយកទៅទីផ្សារភ្នំពេញឬក៏ទីផ្សារសៀមរាបឬក៏នាំចេញដូច្នេះគឺទៅមានប្រព័ន្ធដឹកជញ្ជូនដែលនៅក្នុងការដឹកជញ្ជូននោះគឺទៅបំពាក់នៅប្រព័ន្ធត្រជាក់នៅក្នុងនោះដែរដូចជា solar cold box ដែលយើងអាចធំល្មមហើយយើងអាចដាក់កសិផលហើយយើងអាចដឹកបំលាស់ទីបានឬក៏ជាលក្ខណៈ refrigerate ទុកអាចទុកបាន1តោនឬក៏2តោននៅក្នុងទុកហើយប៉ុន្តែយើងបំពាក់នៅប្រព័ន្ធបច្ចេកវិទ្យាឬក៏យើងអាចគេហៅថា refrigerate truck គឺជាឡានដឹកទំនិញធំប៉ុន្តែបំពាក់នៅប្រព័ន្ធត្រជាក់ដូច្នេះយើងអាចដឹកពីខេត្តមួយទៅខេត្តមួយឬក៏ពីខេត្តមួយទៅកំពង់ផែហើយត្រៀមនាំចេញនៅក្នុង container នោះសម្រាប់នាំចេញទៅខាងក្រៅផងអញ្ចឹងរយៈពេលប្រហែលក៏យើងអត់ទៅព្រួយបារម្ភដែរដោយសារតែយើងមានប្រព័ន្ធដឹកជញ្ជូនត្រជាក់អញ្ចឹងនេះគឺជាបច្ចេកវិទ្យាដែលយើងអង្កេតមើលហើយយើងចាប់ដើមពិចារណាថាតើបច្ចេកវិទ្យាទាំងអស់នេះយើងអាចបញ្ចូលនៅប្រព័ន្ធធម្មពលព្រះអាទិត្យដល់របៀបណាដូច្នេះយើងចាប់ដើមពិចារណាទៅលើតើយើងពីព្រោះប្រព័ន្ធពន្លឺព្រះអាទិត្យវាយើងទៅសំចៃធម្មពលបានច្រើនយើងសំចៃការចំណាយបានច្រើនដូច្នេះបើសិនជាទីកន្លែងជនបទគឺយើងមិនចាំបាច់ពឹងលើបណ្ដាញភ្លើងរដ្ឋនោះទេដោយសារតែបើសិនជាយើងមានប្រព័ន្ធនៅធម្មពលព្រះអាទិត្យគឺវាអាចថេធម្មពលរបស់យើងគឺថេ constant ហើយយើងអាចប្រើបានមួយដែលយើងអាចជឿជាក់បានប៉ុន្តែវាទៅការភ្ជាប់ជាមួយនឹងធុងអគុយហើយវាអាចកាត់បន្ថយផលប៉ះពាល់ពីការដាច់ចរន្តអគ្គិសនីពីភ្លើងរដ្ឋពីព្រោះវាទៅការធម្មពលដែលថេមិនឲ្យមានការដាច់ក្នុងរយៈពេលណាមួយនោះទេបើមិនដូច្នោះទេកសិផលនៅក្នុងទូទឹកចិត្តរបស់យើងនឹងខូចហើយវាអាចកាត់បន្ថយនៅចំណាយទៅលើធម្មពលអគ្គិសនីបន្តិចទៀតនេះគឺមានក្រុមហ៊ុនជាច្រើនដែលគាត់នឹងធ្វើបទបង្ហាញគាត់នឹងបង្ហាញថាមួយថ្ងៃឬក៏មួយខែការចំណាយធំបំផុតរបស់ពួកគាត់គឺទៅលើអគ្គិសនីតាក់ទងទៅនឹងទូទឹកចិត្តអញ្ចឹងបច្ចេកវិទ្យាដែលយើងអាចដាក់បញ្ចូលនៅធម្មពលព្រះអាទិត្យចូលទៅបានគឺយើងអាចកាត់បន្ថយនៅការចំណាយទៅលើធម្មពលអគ្គិសនីបានដោយមានប្រសិទ្ធភាពប៉ុន្តែធម្មពលពន្លឺព្រះអាទិត្យក៏មានគុណវិបត្តិដែរទី1គឺការវិនិយោគថ្លៃនេះរៀងថ្លៃដែលទាមទារឲ្យមានការពិចារណាថាតើយើងអាចសិក្សាបច្ចេកវិទ្យាណាផ្សេងទៀតដែលអាចចូលរួមចំណែកកាត់បន្ថយនៅតម្លៃថ្លៃដើមនេះហើយទី2គឺការហាក់បីដូចជាមិនទាន់មានបច្ចេកវិទ្យាដែលអាចដំឡើង
ឲ្យបំលាស់ទីបាននៅឡើយទេនៅក្នុងពេលបច្ចុប្បន្ននេះវាស្ថិតនៅក្នុងដំណាក់កាលនៃការស្រាវជ្រាវនៅឡើយគឺយើងទៅអាចធ្វើការបំលាស់ទីបានដោយបំពាក់ដោយធម្មពលព្រះអាទិត្យធ្វើដូច្នោះបានគឺជាសក្តានុពលនៅក្នុងប្រទេសកម្ពុជាធំមែនទែនហើយមួយទៀតគឺដើម្បីឲ្យមានស្ថិរភាពធម្មពលគឺយើងទៅប្រើប្រាស់អាគុយហើយដោយអស់លោកស្រីបានដឹងហើយថាអាគុយគឺមានតម្លៃថ្លៃទី1ទី2នៅពេលយើងឈប់ប្រើអាគុយនោះនឹងអាចមានផលប៉ះពាល់ទៅលើបរិស្ថាននេះគឺជាបញ្ហាចម្បងដែលទាក់ទងទៅនឹងបច្ចេកវិទ្យាធម្មពលព្រះអាទិត្យដូច្នេះយើងបើសិនជាយើងពិចារណាទៅលើផលសេដ្ឋកិច្ចវិការវិភាគប្រភេទសេដ្ឋកិច្ចទៅយើងឃើញថាប្រព័ន្ធនេះគឺមានផលចំណេញច្រើនទាំងទៅលើការចំណាយប៉ុន្តែការចំណាយវាសមស្របទៅលើអ្នកដែលមានធនធានធំនោះច្រើនដែលយើងអាចវិនិយោគដំបងបានហើយយើងអាចទទួលបាននូវផលចំណេញវិញជាលំដាប់តាមរយៈពេល2ទៅ3ឆ្នាំគឺយើងអាចសងរួចដើមតែម្ដងប៉ុន្តែយើងអត់ទាន់ក្រុមការងារអត់ទាន់បានបង្ហាញថា payback period ឬក៏រយៈពេលនៃការសងនោះរយៈពេលណានឡើយទេដោយសារតែពេលនេះគឺយើងមានប្រព័ន្ធមួយគឺធំល្មមដែលអាចស្តុកនៅកសិផលបាន4តោនហើយ payback period អាចត្រឹមរយៈពេល3ឆ្នាំប៉ុន្តែយើង keep window របស់យើង open ដោយសារយើងចង់មើលបច្ចេកវិទ្យាទូទៅជាក់ផ្សេងទៀតថាតើមានបច្ចេកវិទ្យាណាទៀតដែលអាចបញ្ចុះនៅរយៈពេលនៃការបង់ថ្លៃដើមបានតូចឬក៏ធំតែម្ដងយើងនៅ keep window របស់យើង open ប៉ុន្តែនៅពេលនេះសមត្ថភាពនៃការផ្ទុកត្រឹម4តោនហើយ payback period របស់យើងប្រហែលជាត្រឹមរយៈពេល3ឆ្នាំហើយថ្លៃដើមប្រហែលជា$10,000គឺយើងអាចជាទំហំមធ្យមមួយអាចទទួលយកបានដូច្នេះយើងទៅដឹងថាដោយសារតែបច្ចេកវិទ្យានេះមានតម្លៃថ្លៃដូច្នេះហើយក្រុមសេវីការងាររបស់សេវីក៏បានបំផុសនៅ model សេដ្ឋកិច្ចមួយចំនួនដែលអាចធ្វើឲ្យកសិករឬក៏ក្រុមហ៊ុនកសិកម្មផ្សេងៗអាចទទួលយកបច្ចេកវិទ្យានេះយកទៅប្រើប្រាស់បានទីមួយគឺគាត់អាចបង់តាមរយៈការប្រើប្រាស់ពីព្រោះយើងមានករណីជោគជ័យនៅប្រទេសនៅបណ្ដាប្រទេសអាហ្វ្រិកផ្សេងៗគាត់មិនចាំបាច់ទិញទេគាត់ប្រើរយៈពេលប្រហែលគឺគាត់ជួលឬក៏គាត់ប្រើតាមធម្មពលដែលគាត់ប្រើតែប៉ុណ្ណោះនេះគឺគេហៅថាវិធីសាស្ត្រនៃការបង់តាមការប្រើប្រាស់នេះគឺជាករណីជោគជ័យដែលនៅប្រទេសណៃជីរីហើយកម្មវិធីមួយទៀតគឺយើងអាចផ្ដល់ជាកម្ចីជាបច្ចេកវិទ្យាយើងផ្ដល់ជាកម្ចីយើងជាម្ចាស់បច្ចេកវិទ្យាហើយយើងផ្ដល់ជាយើង lend ទៅឲ្យកសិករហើយកសិករយកទៅប្រើប្រាស់ហើយកសិករបង់ត្រឡប់មកយើងវិញនៅក្នុងអត្រាការប្រាក់ទាបឬក៏ស្ថិតនៅក្នុង agreement ណាមួយរវាងយើងដែលជាម្ចាស់បច្ចេកវិទ្យាជាមួយនឹងកសិករmodel ទី3គឺយើងអាចជួលបាននៅអូកាណាគឺគាត់ជួលយើងកសិករឬក៏បណ្ដុំកសិករផ្សេងៗអាចទៅជួលបច្ចេកវិទ្យានេះយកទៅប្រើបានពីព្រោះបណ្ដុំកសិករគាត់អត់មានលទ្ធភាពក្នុងការប្រើប្រាស់នៅបច្ចេកវិទ្យានេះគាត់អាចទៅជួលបានហើយទី3សម្រាប់អ្នកដែលមានវិនិយោគតែម្ដងក្រុមហ៊ុនធំៗគឺទិញយកតែម្ដងគាត់ទិញយកបច្ចេកវិទ្យានេះយកទៅប្រើប្រាស់ហើយគាត់អាចប្រើគាត់ទិញរួមគ្នាក៏បានឬក៏ទិញពីអ្នកវិនិយោគិនណាម្នាក់ក៏បានដូច្នេះនេះគឺជា model មួយដែលយើងគិតថា4 model នេះគឺអាចទទួលយកបានសម្រាប់យកបច្ចេកវិទ្យានេះយកទៅប្រើប្រាស់នៅក្នុងប្រទេសកម្ពុជាហើយទន្ទឹមគ្នាដែរគឺយើងនៅមានបញ្ហាដែលយើងទៅដោះស្រាយនៅពេលនេះមុននឹងយើងដាក់បច្ចេកវិទ្យានេះយកទៅប្រើប្រាស់នៅលើទីផ្សារក្នុងប្រទេសកម្ពុជាបានយើងទៅដោះស្រាយនៅបញ្ហាសិក្សាស្រាវជ្រាវបន្ថែមទៀតអំពីតម្លៃវិនិយោគហើយយើងធ្វើយ៉ាងម៉េចឲ្យ model របស់យើងបច្ចេកវិទ្យាត្រជាក់របស់យើងអាចបំលាស់ទីបានងាយស្រួលក្នុងការប្រើប្រាស់ហើយទទួលទុកចិត្តបានអញ្ចឹងនេះគឺជាបញ្ហាប្រឈមដែលទាមទារឲ្យយើងទៅធ្វើការដោះស្រាយហើយទន្ទឹមគ្នាសំខាន់ជាងគេគឺយើងទៅរួមគ្នាដើម្បីរកប្រភពទីផ្សារល្អ premium market ឬក៏សម្រាប់នាំចេញផ្សេងៗឲ្យបានច្រើនដើម្បីយើងអាចមានភាពទំនុកចិត្តក្នុងការនាំចេញផលិតផលរបស់យើងដោយភ្ជាប់ជាមួយនឹងបច្ចេកវិទ្យានេះទោះបីយ៉ាងណាក៏ដោយនេះគឺជា slide ចុងក្រោយរបស់ខ្ញុំហើយយើងឃើញថាយើងមានសិទ្ធិធនិយមមែនទែនសម្រាប់បច្ចេកវិទ្យាត្រជាក់ដែលប្រើដោយធម្មពលព្រះអាទិត្យដោយសារសម្រាប់ជាពិសេសសម្រាប់អ្នកដែលចង់វិនិយោគនៅក្នុងក្រុមហ៊ុនកសិកម្មហើយដែលចង់ធ្វើឲ្យកសិផលរបស់យើងមានតម្លៃបន្ថែមខ្ពស់ហើយឬក៏សម្រាប់ក្រុមហ៊ុនណាដែលទាមទារឲ្យមានការនាំចេញជាផ្លូវការហើយទំហំផលិតផលរបស់យើងនៅពេលនេះក្នុងប្រទេសកម្ពុជារបស់យើងកំពុងតែកើនឡើងដូច្នេះទីទៀតគឺយើងនឹងមានកន្លែងស្តុកទៅការស្តុកច្រើនអញ្ចឹងកន្លែងស្តុកកាន់តែច្រើនបច្ចេកវិទ្យាត្រជាក់ក៏នឹងទៅការច្រើនដែរដូច្នេះវាគឺជាឱកាសធំមួយក្នុងការវិនិយោគបច្ចេកវិទ្យាទូត្រជាក់នេះនៅក្នុងប្រទេសកម្ពុជា
បន្ទឹមគ្នាបន្តិចទៀតគឺលោកធីរ៉ូគឺនឹងធ្វើការបកបង្ហាញបច្ចេកវិទ្យារបស់យើងនេះកំពុងតែដើរស្របជាមួយនឹងគោលនយោបាយរបស់រដ្ឋាភិបាលគេហៅថាផែនការសេដ្ឋកម្មជាតិដែលយើងប្រើប្រាស់ក្នុងការប្រើប្រាស់ជាលក្ខណៈថ្នាក់ជាតិតែម្ដងក្នុងការកាត់បន្ថយនិងការប្រើប្រាស់នៅប្រព័ន្ធត្រជាក់ដោយប្រសិទ្ធភាពហើយចូលរួមចំណែកក្នុងការកាត់បន្ថយនៅការប្រែប្រួលអាកាសធាតុរបស់ប្រទេសកម្ពុជារបស់យើងក៏ដូចជាសកលលោកអញ្ចឹងនេះគឺជាឱកាសធំដែលសម្រាប់យើងគ្រប់គ្នាអាចធ្វើការវិនិយោគនៅក្នុងបច្ចេកវិទ្យានេះបានសូមអរគុណច្រើនអញ្ចឹងបើសិនជាអស់លោកស្រីមានសំណួរបន្ថែមអាចដាក់ផ្ដល់ជាសំណួរនៅក្នុង Q&A box សូមអរគុណច្រើនចាអរគុណច្រើនបងផានិតចំពោះបទបង្ហាញដ៏ក្បោះក្បាយស្ដីអំពីបច្ចុប្បន្នភាពនិងឱកាសនិងបញ្ហាប្រឈមទាក់ទងជាមួយនឹង solar cold storage នៅកម្ពុជាចាចំពោះអ្នកចូលរួមបើសិនបើមានសំណួរឬក៏ comments អាច drop នៅក្នុង chat box ឬក៏កន្លែង Q&A box ក៏បានដែរចាអញ្ចឹងជាកិច្ចបន្ទាប់នាងខ្ញុំសូមអញ្ជើញលោកទាធីរ៉ូដែលជាអនុប្រធាននាយកដ្ឋាននៃអគ្គនាយកគាំពារបរិស្ថាននៃក្រសួងបរិស្ថានធ្វើបទបង្ហាញស្ដីអំពីផែនការសេដ្ឋកម្មជាតិឬក៏ភាសាអង់គ្លេសយើងហៅថា National Cooling Action Plan ចាសូមអញ្ជើញបងបាទឃើញដែរឃើញឆ្លាញ់ខ្ញុំបាទចាបងចាឃើញចាបាទសូមជម្រាបសួរអស់លោកស្រីទាំងអស់ដែលមានវត្តមាននៅក្នុងសិក្ខាសាលាថ្ងៃនេះសូមអរគុណដែរដោយបានផ្ដល់ឱកាសដល់ខ្ញុំបានឡើងធ្វើបទបង្ហាញអំពីការរៀបចំផែនការសេដ្ឋកម្មជាតិប៉ុន្តែនេះគ្រាន់តែជាជំហានដំបូងទេយើងរៀបចំអត់ទាន់ចប់ទេបាទសូមជម្រាបអញ្ចឹងយើងរៀបចំទៅបានប្រហែលជា 80% ទេយើងនៅមានការប្រជុំឆ្លងអន្តរក្រសួងវិការសាលាចុងក្រោយមកលើកទៀតបាទអញ្ចឹងដោយសារមានពេលវេលាតិចខ្ញុំចូលនៅបទបង្ហាញតែម្ដងទៅបាទយើងមាន7ចំណុចនៅក្នុងបទបង្ហាញរបស់ខ្ញុំបាទហើយចំណុចទី1យើងពិនិត្យមើលទៅលើការវាយតម្លៃក្នុងការរៀបចំនៅផែនការសេដ្ឋកម្មជាតិបាទនៅក្នុងនោះយើងមានចំណុចធំមួយចំនួនដូចជាការវាយតម្លៃតម្រូវការសេដ្ឋកម្មដែលគឺជាជំហានដែលយើងត្រូវវិភាគទិន្នន័យឲ្យស៊ីជម្រៅក្នុងការរៀបចំនៅផែនការសកម្មភាពសេដ្ឋកម្មជាតិរបស់យើងការវាយតម្លៃដែលផ្អែកទៅលើទិន្នន័យដែលជាតម្រូវការជាក់ស្ដែងបច្ចុប្បន្នក៏ដូចជាទៅអនាគតចំពោះផ្នែកដូចជាបរិការត្រជាក់ដូចជាម៉ាស៊ីនត្រជាក់ដូចជាអីដែលនៅក្នុងអាគារនៅក្នុងអីជាដើមហ្នឹងបាទហើយនឹងព័ត៌មានមួយចំនួនទៅលើវិស័យអាទិភាពដែលរួមបញ្ចូលទាំងយើងហៅថាអន្តរាគមន៍ជាបន្ទាន់ក៏ដូចជាប្រសិទ្ធភាពនានាដែលមានផលប៉ះពាល់ទៅនឹងការរៀបចំនៃយុទ្ធសាស្ត្ររយៈពេលវែងចំណុចមួយទៀតគឺជាការវាយតម្លៃតម្រូវការសេដ្ឋកម្មចំពោះវិស័យទាំងមូលសម្រាប់បច្ចុប្បន្ននិងអនាគតទន្ទឹមដែលដើរទន្ទឹមជាមួយនឹងការអភិវឌ្ឍរបស់ប្រទេសកម្ពុជាហើយចំណុចធំមួយទៀតគឺនិយាយអំពីអនុសាសន៍និងដំណោះស្រាយតែពាក់ព័ន្ធទៅនឹងវិស័យធំទាំងប្រមាណខាងលើនេះបាទអធិស្ឋានបងតើតោះបងអាចដាក់ slide រឿងធំតិចនេះបងដោយសារតែអ្នកចូលរួមយើងគាត់ឃើញ slide អត់សូវច្បាស់ខ្ញុំដូចអស់តែប៉ុណ្្នឹងហើយដាក់ full screen ណាបង full screen ខ្ញុំមើលឃើញនេះ full screen នេះដាក់ឲ្យទៀតជប់ចេះបងឡើយអាចដាក់ share ម្ដងទៀតបានទេជប់សាក់ដល់ទៀតព្រោះនៅក្នុង monitor ខ្ញុំធំហើយណា
ធំអស់ហើយ Hello ចេះបងឥឡូវបងអាច stop sharing screen ហើយចាប់ផ្ដើមម្ដងទៀតបានទេបង ជាមួយខ្ញុំ stop សិន stop share អូឡូមើលខ្ញុំទៅដល់ដល់ដល់នោះគឺតែ មកអ៊ីនធឺណិតចឹងណា mới khơi nữa bạn hello ឃើញបងប៉ុន្តែសូមដាក់ full screen មក biếtបញ្ហាតិចអត់ណា អត់អីទេបងអាចចាប់ផ្ដើមបងអាចបន្តការបបបង្ហាញផងបងបន្តទៀតចុះបងចាអរគុណ data ok ta đã uống đây data hai gìចំណុចមួយទៀតពាក់ព័ន្ធទៅនឹងការរៀបចំផែនការសិទ្ធិកម្មជាតិហ្នឹងគឺយើងដោយសារមានការឧបត្ថម្ភពី UN Environment ហើយនិង UN Escape សហការជាមួយនឹង Coalition អញ្ចឹងយើងគេបានជ្រើសរើសកម្ពុជាហ្នឹងគឺជាគម្រោងដំបូងគេនៅក្នុងចំណោមប្រទេសទាំង4បាទហើយក្នុងនោះគឺយើងឃើញមានក្រសួងបរិស្ថានដែលជួយជាអ្នកអនុវត្តក្នុងការរៀបចំគម្រោងនេះដោយមានជំនួយពី UNEP ក៏ដូចជាអង្គការមួយចំនួនទៀតនៅឆ្នាំយើងឃើញថាការធ្វើផែនទីសម្រាប់ការរៀបចំផែនការសេដ្ឋកម្មជាតិយើងគឺយើងបានសិក្សាទៅលើឯកសារជាច្រើនក្នុងនោះយើងឃើញថាតម្រូវការធម្មពលនៅកម្ពុជាគឺវានឹងកើនឡើង3ដងនៅឆ្នាំ2030បើប្រៀបទៅនឹងឆ្នាំ2015ហើយនៅក្នុងឆ្នាំ2017យើងឃើញអត្រានៃការទទួលបានផ្នែកសេដ្ឋកម្មជាមធ្យមប្រមាណ 2% ទេបើគិតជាកំណើនសេដ្ឋកិច្ចនិងប្រាក់ចំណូលរបស់ប្រជាពលរដ្ឋដោយយើងឃើញថាបើយើងគិតពីការប្រើប្រាស់នៅក្នុងក្រុងអ្នកដែល access ទៅនឹងប្រាក់ខែតិចបានប្រហែលជា 7% ប៉ុណ្ណឹងទេហើយចំពោះអ្នកដែលនៅតាមជនបទប្រហែលជា 2% ប៉ុណ្ណឹងទេផែនការសេដ្ឋកម្មជាតិយើងបានកំណត់សកម្មភាពជាចម្បងមួយចំនួននៅក្នុងការកាត់បន្ថយការប្រើប្រាស់ថាមពលផងដែរក៏ដូចជាការបំពេញឧស្ម័នមានន័យថាការបំពេញសារធាតុមួយចំនួនអំពីផ្នែកតិចផ្នែកសេដ្ឋកម្មហ្នឹងដោយស្របទៅនឹងការកាត់បន្ថយឧស្ម័នការធ្វើអន្តរកម្មសារធាតុតិចចំណុចមួយទៀតគឺការពង្រឹងប្រសិទ្ធភាពផ្នែកសេដ្ឋកម្មនិងការដាក់ចេញនៅវិធានការដើម្បីរៀបចំផែនការនេះហើយនឹងការពង្រឹងមួយទៀតគឺការពង្រឹងនៅការរៀបចំក្រមក៏ដូចជាច្បាប់មួយចំនួនពាក់ព័ន្ធទៅនឹងការគ្រប់គ្រងអគារគេហៅថា code building code ហ្នឹងបាទslide នេះគឺយើងនិយាយអំពីការធ្វើផែនការសម្រាប់ការធ្វើផែនទីសម្រាប់យើងចុះទៅយកទិន្នន័យក៏ដូចជាព័ត៌មានមួយចំនួនដូចជាយើងបានជ្រើសរើសកំណត់យក6ផ្នែកនៅក្នុងនោះមាន speculating in building ណាគឺជាលំហតិចនៅក្នុងអគារបាទក៏ដូចជាចំណុចទី2ពាក់ព័ន្ធទៅនឹង food cold chain
នៅក្នុងច្រវាក់តិចច្រវាក់អាហារណាតិចបាទពាក់ព័ន្ធទៅនឹងម៉ាស៊ីនតិចរថយន្តពាក់ព័ន្ធទៅនឹងបរិក្ខារតិចនៅក្នុងឧស្សាហកម្មហើយនឹងមួយផ្នែកទៀតគឺពាក់ព័ន្ធទៅនឹងបរិក្ខារតិចនៅក្នុងវិស័យសុខាភិបាលដែលយើងមានការទូក្លាសេវ៉ាក់សាំងការដឹកជញ្ជូនវ៉ាក់សាំងពីក្រុងទៅខេត្តពីខេត្តទៅក្រុងការទុកដាក់វ៉ាក់សាំងយ៉ាងណានោះបាទហើយចំណុចមួយទៀតគឺពាក់ព័ន្ធទៅនឹងអាសេទូគូនេះគឺចង់និយាយថាទាំងជនបទទាំងទីក្រុងឲ្យអាចភ្ជាប់ជាមួយនឹងបរិក្ខារតិចតម្រូវការផ្នែកតិចនិងបានសេដ្ឋកម្មនោះបាទហើយចំពោះជំហាននៃការរៀបចំផែនការសេដ្ឋកម្មទៀតគឺយើងមាន5ជំហានក្នុងនោះយើងមានការធ្វើផែនទីហ្នឹងគឺចាប់ផ្ដើមពីខែកញ្ញាដុល្លារ2020តមកទៀតគឺយើងមានចំណុចទី2ពាក់ព័ន្ធទៅនឹងការប្រមូលទិន្នន័យគឺនៅក្នុងអធិស្ស្រ័យបង slide អត់ move ចឹងអត់ move ហ្មងចាបងចុចទៅ slide ទី5មួយទៀតបងពួកខ្ញុំនៅ slide ទី4ហ្នឹងយូរដែរហើយខ្ញុំចុចអានេះដើរមិនគាត់នឹងមិនដើរខ្ញុំដល់ slide ទី7ហើយចឹងឥឡូវបងអាច stop screen sharing ហើយ share ម្ដងទៀតបានទេបងពួកខ្ញុំឃើញ slide ទី4ចាឥឡូវខ្ញុំ stop ហើយslide ទី7បងចានេះឃើញដែរនេះចាបងដែរចាបាទអញ្ចឹងដើរចេញអញ្ចឹងមកថាពួកអានោះវាតិចរុញទៅនោះដល់អត់ទៅចាអរគុណបងបាទទៅបាទចាអរគុណអញ្ចឹងយើងមានជំហានវាគឺមាន5ជំហាននៅក្នុងខែនៅក្នុងចុងឆ្នាំ2020ហើយចុងឆ្នាំ2020ដើមឆ្នាំ2021គឺយើងបានចុះប្រមូល data ហើយនៅក្នុងខែ3ទៅដល់ខែ5យើងកំពុងតែវិភាគនិងបញ្ចូលទិន្នន័យហើយនៅក្នុងខែ5ខែ6នេះយើងបានសរសេរជា NCAP ហ្នឹង National Cooling Plan ហ្នឹងហើយយើងទៅបានជាត្រាស់ទេហើយយើងនឹងប្រជុំនៅក្នុងចន្លោះខែ7នេះបាទជាជំហានដែលរៀបចំបាទពាក់ព័ន្ធទៅនឹងការរៀបចំកម្រងសំណួរដូចជាយើងមានប្រមាណចំណុចធំនេះដូចជាពាក់ព័ន្ធទៅនឹងគោលនយោបាយក៏ដូចជាកម្មវិធីដែលមានបច្ចុប្បន្នហើយពាក់ព័ន្ធទៅនឹងគោលនយោបាយក៏ដូចជាកម្មវិធីគម្រោងកម្មវិធីដែលពាក់ព័ន្ធទៅនឹងស្លាកសញ្ញាឬក៏ standard labeling ហ្នឹងបាទទៅលើឧបករណ៍ឬសារធាតុទាំងអស់ដែលមានដូចថាជាការផលិតឬការនាំចូលពីក្រៅប្រទេសមកដោយឲ្យមានស្លាកសញ្ញាសម្គាល់បាទពាក់ព័ន្ធទៅនឹងវិធានការដែលមានចាំបាច់សម្រាប់អនុវត្តនៅក្នុងប្រព័ន្ធតិចនឹងឯងបាទមួយទៀតពាក់ព័ន្ធទៅនឹងយន្តការទីផ្សារក៏ដូចជាក្នុងនោះមានគំរូធុរកិច្ចក៏ដូចជានិយាយអំពីឧបករណ៍ទីផ្សារនេះគឺពាក់ព័ន្ធទៅនឹងការទូទាត់ឬក៏ការទូទាត់ថ្លៃទំនិញអីជាដើមនៅក្នុងវិស័យបរិការផ្ទះហើយចំណុចមួយទៀតពាក់ព័ន្ធទៅនឹងពាក់ព័ន្ធទៅនឹងសារធាតុមួយចំនួនជាគោលការណ៍ដែលត្រូវថាសារធាតុណាដែលត្រូវជំនួសសារធាតុណាដែលត្រូវកាត់បន្ថយសារធាតុណាដែលត្រូវលុបបំបាត់អញ្ចឹងយើងមាន
គោលនយោបាយយើងមានកម្មវិធីសម្រាប់កាត់បន្ថយនៅលោកបំបត្តិចំពោះសារធាតុមួយចំនួនដែលធ្វើឲ្យប៉ះពាល់ដូចជាប៉ះពាល់ស្រទាប់អូโซនក៏ដូចជាសារធាតុដែលកើនកម្ដៅផែនដីហើយនៅក្នុងកម្មវិធីមួយចំនួនដូចជាសារធាតុដែលមិនមានប៉ះពាល់ស្រទាប់អូโซនទេប៉ុន្តែវាកើនកម្ដៅផែនដីខ្ពស់អញ្ចឹងយើងត្រូវកាត់បន្ថយវាចំពោះពាក់ព័ន្ធទៅនឹងទិន្នន័យដែលត្រូវប្រមូលគឺយើងមានផ្នែកជាច្រើនក្នុងនោះយើងលើកផ្នែកសំខាន់ដូចជាពាក់ព័ន្ធទៅនឹងអ្នកនាំចូលបរិក្ខារតិចក៏ដូចជាសារធាតុតិចនិងអ្នកចែកចាយហើយផ្នែកសេវាកម្មជួសជុលក៏ដូចជាពាក់ព័ន្ធទៅនឹងម្ចាស់អាជីវកម្មក៏ដូចជាម្ចាស់បរិក្ខារទាំងអស់ហ្នឹងពាក់ព័ន្ធទៅនឹងកន្លែងមួយទៀតគឺដូចជារោងចក្រក៏ដូចជាផលិតកម្មបាទហើយមួយចំនួនទៀតគឺពាក់ព័ន្ធទៅនឹងអគារសាធារណៈក៏ដូចជាអគារពាណិជ្ជកម្មក៏ដូចជាទីផ្សារបាទហើយមួយផ្នែកទៀតនេះគឺពាក់ព័ន្ធទៅនឹងអគារឯកជនដូចជាមន្ទីរពេទ្យដូចជាសាលារៀនដូចជាសន្តាគាររេស្តូរ៉ង់អីជាដើមបាទបាទនៅក្នុងនោះយើងបានតារាងនេះគឺយើងនិយាយអំពីថាយើងបានចុះទៅប្រមូលនៅក្នុងវិស័យទាំងប្រមាណហ្នឹងមានទីកន្លែងមានទាំងពីភ្នំពេញសៀមរាបប្រទេសមានជ័យបាត់ដំបងសៀហនុខេត្តកណ្ដាលស្វាយរៀងនិងខេត្តមួយចំនួនទៀតហើយយើងមានចុះទៅយើងឃើញដូចមិញទៅមានផ្នែកបរិក្ខារត្រជាក់មានផ្នែកម៉ាស៊ីនត្រជាក់រថយន្តមានផ្នែករោងចក្រសហគ្រាសរោងចក្រផលិតកករោងចក្រផលិតស្រាបៀរណាហើយនឹងទីផ្សារទំនើបមួយចំនួនក៏ដូចជាតែកាស៊ីណូមួយចំនួនផងដែរចំពោះការវិភាគទិន្នន័យគឺយើងឃើញថាសម្រាប់ការវិភាគទិន្នន័យនៅឆ្នាំ2020នេះគឺយើងយកជាឆ្នាំគោលសម្រាប់យើងព្យាករណ៍ទៅថ្ងៃមុខថាតើទៅថ្ងៃមុខហ្នឹងបើកំណើនជាធម្មតានោះវាកំណើនរបៀបម៉េចហើយយើងត្រូវមានគោលការណ៍កាត់បន្ថយនៅរបៀបម៉េចបាទនៅក្នុងនោះចំណុចសំខាន់យើងយកតែ5ទេព្រោះយើងអត់យក access ทุกគោលទេយើងយកចំណុច5យកមកពិភាក្សាទី1ពាក់ព័ន្ធជាមួយនឹង building space cooling ពាក់ព័ន្ធជាមួយនឹង food chain ហ្នឹងពាក់ព័ន្ធជាមួយនឹង mobile air conditioning គឺជាម៉ាស៊ីនជារថយន្តពាក់ព័ន្ធជាមួយនឹងវិស័យសុខភាព healthcare ក៏ពាក់ព័ន្ធទៅនឹង process cooling បាទអញ្ចឹងមានតែប្រមាណចំណុចហ្នឹងទេដែលយើងយកមកវិភាគទិន្នន័យដែលយើងនេះត្រូវបានប្រមូលតាមរយៈការយើងហៅថាចុះ survey ហ្នឹងបាទទៅតាមប្រភពក្នុងនោះមានទាំងខាងរដ្ឋាភិបាលសាធារណៈក៏ដូចជាឯកជនដែរបាទពេលវេលាអាចជាចិត្តអស់បាទអញ្ចឹងនេះគឺជាតារាងដែលយើងវិភាគថានៅក្នុងវិស័យណាខ្លះដែលវាពាក់ព័ន្ធទៅនឹងការបញ្ចេញឧស្ម័នកាបូនិកបាទក្នុងនោះមានវិស័យថាមពលវិស័យកសិកម្មវិស័យឧស្សាហកម្មផងដែរបាទហើយនេះគឺជាតារាងដែលយើងវិភាគថានៅឆ្នាំ2040ហ្នឹងយើងអាចកាត់បន្ថយការបញ្ចេញឧស្ម័នកាបូនិកហ្នឹងបានប្រមាណតោនមេហ្គាតោនណាបាទនៅទឹកបរិយាកាសបាទដូចគ្នាដែរបាទសមត្ថភាពឲ្យលឿនតិចបាទចប់ដោយសារ NCAP យើងពាក់ព័ន្ធទៅនឹងផែនការសេដ្ឋកម្មជាតិយើងអត់ទាន់ចប់ទេអញ្ចឹងការប្រមូលទិន្នន័យក៏ដូចជានេះយើងទើបតែធ្វើសេចក្តីព្រៀងនៅផែនការជាតិយើងដំណាក់កាលទី2ទេយើងនៅមានការប្រជុំឆ្លងនៅអន្តរក្រសួងទៀតហើយចំណុចនេះគឺ slide ពាក់ព័ន្ធនឹងចំណុចទី6នេះគឺនិយាយអំពីការវិវត្តនៃពិធីសារម៉ុងរ៉េអាល់គឺយើងឃើញថានៅក្នុងនេះ
យើងមានថាអនុសញ្ញាវិញ្ញាណគឺកើតឡើងនៅឆ្នាំ1985ហើយវិធីសាស្ត្រមករអាគឺយើងបានកើតនៅឆ្នាំ1987ហើយនៅក្នុងនោះយើងមានវិសោធនកម្មចំនួន5ផងដែរមាន London Copenhagen Montreal Beijing ហើយនិង Kigali ដែលថ្មីនេះគឺ amendment នេះគឺនៅឆ្នាំ2016គឺគេនិយាយអំពីការកាត់បន្ថយការប្រើប្រាស់សារធាតុ HFC ដែលមានសក្តានុពលកើនកម្ដៅផែនដីខ្ពស់បាទនេះបាទអធិស្ឋានបងសល់ពេល1នាទីទៀតបងអញ្ចឹងសូម wrap up presentation ផងបងយើងអាចពិភាក្សាបន្ថែមទៀតនៅក្នុង session Q&A បាទអញ្ចឹងសូមបង្ហាញនេះតែពីររូប slide ទៀតទេពាក់ព័ន្ធទៅនឹងនេះគឺជារូបភាពដែលចង់និយាយថាការទូទាយស្រទាប់អូសូនដែលយើងបានប្រើប្រាស់សារធាតុ CFC និង ACFC តាំងពីឆ្នាំ1928 អញ្ចឹងមកដល់ពេលនេះគឺស្រទាប់អូសូនមានការទូទាយច្រើនយើងឃើញមានការថយតាំងពីឆ្នាំ1979មកហើយមកដល់2016 2018នេះ2017 2018យើងឃើញថារូបភាពយើងនេះគឺប្រហោងអូសូនមានការជិតឡើងវិញបានច្រើនហើយបាទលោតពេញហ្នឹងបាទនេះគឺជាយើងហៅថាការផ្ដល់សច្ចាប័នប្រទេសនៅលើពិភពលោកបាទមកដល់គីកាលីនេះគឺប្រទេសចំនួន122ហើយបានផ្ដល់សច្ចាប័ននៅលើវិសោធនកម្មគីកាលីដែលស្ដីអំពីសារធាតុ HFC ដែលត្រូវកាត់បន្ថយនិងលុបបំបាត់ហើយប្រទេសកម្ពុជាយើងក៏បានផ្ដល់សច្ចាប័នដែរនៅថ្ងៃទី8ខែមេសាឆ្នាំ2021នេះផងដែរតារាងចុងក្រោយនេះពាក់ព័ន្ធទៅនឹងលក្ខណៈរបស់សារធាតុដែលយើងត្រូវលុបបំបាត់យើងឃើញថាពាក់ព័ន្ធទៅនឹងបរិក្ខារត្រជាក់ដែលប្រើសូឡានេះសូមទៅមិនជ្រើសរើសសារធាតុណាដែលมันមានពាក់ព័ន្ធដល់ស្រទាប់អូសូនប៉ះពាល់ស្រទាប់អូសូនហើយនឹងមានគេហៅថាសក្តានុពលការកម្ដៅផែនដីទាបអញ្ចឹងយើងមើលឃើញសារធាតុដែលមានពណ៌បៃតងនេះគឺជាសារធាតុដែលជាសារធាតុល្អសម្រាប់ផែនដីសម្រាប់ភពផែនដីរបស់យើងបាទអញ្ចឹងខ្ញុំសូមបញ្ចប់ត្រឹមប៉ុណ្ណឹងចា៎ដោយសារពេលវេលាសូមអរគុណចាអរគុណច្រើនបងចំពោះការបទបង្ហាញរបស់ក្បាយហើយចំពោះបើសិនជាអ្នកចូលរួមចាប់អារម្មណ៍ជាមួយនឹង National Cooling Action Plan យើងអាចពិភាក្សាបន្ថែមនៅក្នុង Q&A session ចាដោយសារតែយើងនៅមានបទបង្ហាញ4ទៀតអញ្ចឹងខ្ញុំសូមលើកទឹកចិត្តឲ្យវាគ្មិនទាំងអស់សូមfollow តាមពេលវេលាដែរអញ្ចឹងចាអរគុណច្រើនសម្រាប់បទបង្ហាញបន្ទាប់ទៀតគឺយើងនឹងធ្វើអំពីការ showcase អំពីការសិក្សាក្នុងស្រុកដែលនឹងមានការបទបង្ហាញពីលោក Ken Marin គាត់ជាប្រធានគ្រប់គ្រងទូតនៅក្នុងក្រុមហ៊ុន agri-on ហើយបទបង្ហាញរបស់គាត់នឹងស្ដីអំពីទូត្រជាក់ដោយធម្មពលពន្លឺព្រះអាទិត្យនៅក្នុងការរក្សាគុណភាពបន្លែចាអញ្ចឹងសូមអញ្ជើញបង Ken Marin អរគុណបាទអរគុណច្រើនបងស្រីខ្ញុំសូម share screen បន្តិចឃើញ screen ខ្ញុំទេបងខ្ញុំឃើញបងប៉ុន្តែ screen ចាអរគុណអូខេចេញឃើញ full screen ទេចាបងល្អបាទអូខេបាទជំរាបសួរម្ដងទៀតខ្ញុំបាទឈ្មោះ Ken Marin ខ្ញុំមកពីក្រុមហ៊ុន agri-on Cambodia ដូចខ្ញុំបាន show នៅលើ screen អញ្ចឹងពួកយើងផ្ដោតទៅលើបន្លែសុវត្ថិភាពអញ្ចឹងដោយបងផានិតគាត់អញ្ជើញបានជម្រាបពីដើមឡើយមកអញ្ចឹងកាលណាយើងចង់បានបន្លែសុវត្ថិភាពហើយពួកយើងថ្ងៃយើងញ៉ាំ fresh បានន័យថាយកពីចការមកយើងរុញទៅទីផ្សារតែម្ដងប៉ុន្តែអ្វីដែលពួកខ្ញុំធ្វើវាខុសប្លែកបន្តិចអញ្ចឹងខ្ញុំចង់ណែនាំតាក់ទងជាមួយនឹង cool storage ហើយនឹងអ្វីដែលជា challenge និងអ្វីដែលជា opportunity ដែលពួកយើងមានបាទ
បាទដំបូងខ្ញុំសូមណែនាំពីក្រុមហ៊ុន agri-on នៅក្នុងក្រុមហ៊ុន agri-on យើងបង្កើតនៅទើបតែថ្មីទេនៅក្នុងខែអុកុស2020មូលហេតុដែលយើងបង្កើតក្រុមហ៊ុន agri-on នេះមកព្រោះយើងបានសិក្សាជាច្រើនឆ្នាំហើយ company goal របស់យើងគឺយើងចង់លើកស្ទួយជីវភាពប្រជាកសិករស្ថិតក្នុងស្តង់ដារមួយបានន័យថាស្តង់ដារចង់សំដៅទៅលើថាហេតុអីបានបន្លែនៅប្រទេសជិតខាងឬមួយការនាំចូលរបស់គេវាមានតម្លៃថោកហើយគេលក់ចូលមកដល់ក្នុងស្រុកយើងហើយគេមានការលក់នៅក្នុងតម្លៃថោកជាងស្រុកយើងអញ្ចឹងអាហ្នឹងមកពី output បានន័យថាជាផលិតផលសម្រេចដែលយើងទទួលបានហ្នឹងគឺវាមានកម្រិតទាបនៅឡើយទី2ខ្ញុំចង់ឲ្យប្រជាជនខ្មែរយើងឬមួយក្រុមហ៊ុនបរទេសទាំងឡាយនឹងទទួលស្គាល់នៅអ្វីដែលជាផលិតផលរបស់ខ្មែរយើងនិយាយពីបន្លែនិងផ្លែឈើសុវត្ថិភាពដែល follow ទៅតាម Cambodia Gap អញ្ចឹងអាហ្នឹងគឺជាអ្វីដែលយើងជាគោលការណ៍របស់យើងតែម្ដងអញ្ចឹងពួកយើងមាន traceability នៅលើ app ដែល identify ពីកសិករយើងមានការ technical នៃការដាក់ជីដាក់អីផ្សេងហ្នឹងពី professor ជប៉ុនហើយនិង technical agronomist ពីខ្មែរយើងដើម្បីជំរុញការងារហ្នឹងហើយ target ផងពួកយើងគឺមួយថ្ងៃត្រឹមតែ10តោននេះខ្ញុំគិតថាបើសិនជាយើងមើល data នៅក្នុងស្រុកខ្មែរយើងមួយថ្ងៃវាចូលខ្ទង់ 1000 តោននេះជុំវិញប្រទេសតែម្ដងក្នុងរយៈពេលមួយថ្ងៃអញ្ចឹងខ្ញុំ target ប្រហែលជាខ្ទង់មិនដល់តែ 1% នៃចំណៃទីផ្សារទេហើយទីតាំងផងពួកខ្ញុំនៅខាងវត្តសំរោងតែអូខេនេះជា cool storage ផងពួកយើងហើយបានយើងត្រូវការ cool storage ដោយខ្ញុំបានជំរាបពីដើមឡើយអញ្ចឹងកាលណាយើងមាន cool storage បានន័យថាបន្លែឬមួយក៏ផ្លែឈើដែលយើងយកពីប្រជាកសិករនៅតាមខេត្តផ្សេងយើងដឹកជញ្ជូនតាមរយៈ cool truck ហើយអញ្ចឹងយើងបន្ទាប់ពីលាងសម្អាតហើយយើងត្រូវត្រឡប់គាត់ទៅក្នុង cool storage ដើម្បី maintain quality ដើម្បីការពារគាត់កុំឲ្យមាន bacteria ផ្សេងដែលអាចធ្វើឲ្យបន្លែហ្នឹងវាខូចខាតឬផ្លែឈើនឹងខូចខាតហ្នឹងហើយគឺជាតម្រូវការនៃ cool storage ហើយខ្ញុំគិតថា percentage ដោយបងបានអញ្ជើញ presenter ពីដើមឡើយគាត់បានមានប្រសាសន៍អញ្ចឹងគឺ percentage នៃអ្នកដែលមាន cool storage នៅក្នុងស្រុកខ្មែរយើងវាមានទាបមែនទែនអញ្ចឹង opportunity ในក្នុងការធ្វើការងារហ្នឹងក៏វាមានច្រើនដែរ cool storage ដែលពួកខ្ញុំមានរាល់ថ្ងៃយើងប្រើ technology ផងអាឡម៉ង់ទំហំខ្សែផងយើង5ម៉ែត្រគុណនឹង8ម៉ែត្រកម្ពស់2ម៉ែត្រ6យើងមាន2បន្ទប់បានន័យថាមួយបន្ទប់គឺសម្រាប់សីតុណ្ហភាពពី0ដល់10ដឺក្រេសម្រាប់បន្លែស្លឹកនិងចន្លោះពី10ទៅ15ដឺក្រេសម្រាប់បន្លែមើមនិងផ្លែឈើផ្សេងហើយយើងបាន operate ទើបតែចាប់ផ្ដើម operate ទេនៅខែ February 2021យ៉ាងនេះអញ្ចឹងនៅក្នុង infrastructure ខ្ញុំបាន mention អញ្ចឹងយើងមាន2 cool storage full supply chain បានន័យថាពីកសិកររហូតនៅ slide បន្ទាប់ខ្ញុំនឹង share ហ្នឹងពីកសិកររហូតមកដល់ warehouse របស់ខ្ញុំពី warehouse រហូតទៅដល់ customer side គឺយើងប្រើវាជា cool ទាំងអស់ដើម្បី keep quality នេះជាអ្វីដែលពួកយើងធ្វើនៅក្នុង workflow របស់យើងមាន agri-on នៅពីក្រុមនេះគឺយើងបានបង្រៀនប្រជាកសិករពីការដាំដុះឲ្យផ្សេងបន្ទាប់មកយើង sorting quality របស់វាយើងមាន cool truck ដែលយើងមានឡានត្រជាក់ខ្លួនឯង delivery ពីខេត្តចូលមកក្នុង warehouse របស់យើងដែលនៅក្នុង warehouse ហ្នឹងគឺយើងមាន cool storage ហើយយើង delivery cool truck ហ្នឹងទៅក្នុង local market នៅថ្ងៃអនាគតយើងសម្លឹងមើលទៅ overseas market សម្រាប់ export ដែលព្រោះវាជាចំណុចសំខាន់ដែលសារប្រទេសយើងជាប្រទេសកសិកម្មខ្ញុំសង្ឃឹមថាថ្ងៃណាមួយយើងអាច delivery veggie ហើយនិង fruit ទៅកាន់ទីផ្សារអន្តរជាតិបាទfuture model ផង agri-on ផងយើងថ្ងៃអនាគតយើងចង់ bring អាហ្នឹងទៅជា share cool storage ខ្ញុំគិតថាប្រទេសបងអាណិតដូចអញ្ចឹងមានប្រសាសន៍ដូចជាមានប្រទេសខ្លះគាត់បានជោគជ័យដោយសារការ invest នៅលើ cool storage ហ្នឹងវាមានតម្លៃថ្លៃអញ្ចឹងកាលណាវាមានតម្លៃថ្លៃវាធ្វើឲ្យ individual investor វាធ្វើ invest
ចឹងហើយយើងត្រូវប្រើ application យើងមាន facility ហើយយើង identify តើ space ណានៅសល់ space ណាដែលមាន space ណាដែលអាចប្រើបាននៅថ្ងៃណាពេលណាទាំងអស់ហ្នឹងនឹង very organized នៅលើ application ហើយដែលយើង allow ឲ្យ farmer allow ឲ្យ middleman to store the veggie and fruit ហើយនឹងមាន់ឬមួយក៏សាច់ផ្សេងៗនៅទីនោះទៅ ចឹង agree on យើង invest a lot នៅក្នុង technology ចឹងនៅក្នុង agree on យើងមាន agree on សម្រាប់កសិករដើម្បីអាចដឹងពី traceability យើងមាន agree on marketplace ដែលអ្នក partner ផងយើងអាចលក់ជី partner ផងយើងអាច invest ដល់ន័យថាអាច loan អាច sell fertilizer អាច sell គ្រាប់ពូជផ្សេងៗនៅក្នុង platform នេះអញ្ចឹងពីណាទៅគឺជាដៃគូរបស់យើងអាចនិយាយថាគាត់ជាកសិករហើយនឹងជា AC ដែលជា partner អញ្ចឹងយើងនៅក្នុងស្រុកខ្មែរយើងត្រូវតែ enhance យើងត្រូវតែ bring capability agriculture infrastructure និង competitiveness ដើម្បីយើងមាន opportunity ក្នុងការ export មិនអាចយើងមិនអាចនិយាយថាដោយសារoutput von ប្រទេសដទៃច្រើនជាងយើងដែលធ្វើតម្លៃvonគេទាបជាងយើងគឺជារឿងមួយរឿងទី2គឺយើងសំដៅទៅលើការ support នៅក្នុងស្រុកvonយើងដូចគ្នាដែរអញ្ចឹងការប្រើប្រាស់នៅក្នុងស្រុកយើងវាមានចំនួនច្រើនហើយដែលធ្វើឲ្យ agriculture នៅក្នុងស្រុកយើងហ្នឹងគឺត្រូវការនាំចូលច្រើនប៉ុន្តែអ្វីដែលយើងខ្វះខាតនោះនៅក្នុង agriculture គឺច្រើនមែនទែនជាពិសេស infrastructure សូម្បីតែពី road ពី field រហូតទៅដល់ទីផ្សារពីទីផ្សារមុនដល់ទីផ្សារហ្នឹងយើងមាន processing យើងមាន sorting ផ្សេងៗអាហ្នឹងគឺជា standardize ដែលយើងត្រូវធ្វើខ្ញុំគិតថាក្រសួងកសិកម្មគាត់បានធ្វើ effort ច្រើនប៉ុន្តែគាត់ត្រូវការ more effort ដើម្បីធ្វើការងារហ្នឹងក៏ដូចគ្នា switch Asia Severe អង្គការផ្សេងៗគាត់បានជួយជ្រោមជ្រែងយ៉ាងច្រើននៅក្នុងកាតព្វកិច្ចការងារទាំងអស់នេះអញ្ចឹងខ្ញុំចង់ emphasize នៅក្នុង agree on យើងបាន fund ពីខាង support ពីខាង USAID ដើម្បី improve facility នៅក្នុង business model ของយើងអូខេស្អីទៅជា challenge អញ្ចឹងនៅក្នុងការ run facility in cold storage យើងមានផលលំបាកមួយទី1តកតងនឹងមនុស្សបានន័យថាមនុស្សគាត់ត្រូវមានការយល់ដឹងច្រើនពី differentiate រវាងបន្លែស្លឹកបន្លែមើមបន្លែ fruit ហើយសាច់ហើយនឹងស្អីផ្សេងៗអាហ្នឹងខ្ញុំគិតថាជា challenge មួយនៅថ្ងៃអនាគតសម្រាប់ sector នៅក្នុងសង្គមបើសិនជាយើងអត់អាចមានអ្នកទាំងអស់ហ្នឹងទេយើងអត់អាច overcome running operation បានអញ្ចឹងអ្វីដែលយើងត្រូវធ្វើទី1គឺ educate people ទី2យើងត្រូវ share resource ចំពោះអ្នកដែលនៅក្នុង same sector ហើយយើងត្រូវឲ្យអ្នកប្រើប្រាស់យល់ពីតើផលប្រយោជន៍នៃ cool storage ដើម្បីការពារ battery ដើម្បី maintain ទាំងអស់ហ្នឹងអញ្ចឹង value added cost ហ្នឹងវាត្រូវ add up នៅលើហ្នឹង end user ត្រូវ absorb the cost ដែលវាកើតឡើងនៅពេលនេះបាទអាហ្នឹងខ្ញុំគិតថាវាត្រូវការពេលវេលាច្រើនដើម្បីយើង develop market បាទអូខេខ្ញុំជឿជាក់យ៉ាងមុតមមថា cool storage supply chain គឺ must នៅក្នុងប្រទេសយើងដើម្បី maintain quality ដើម្បី export ដើម្បី keep fresh សម្រាប់ provide the end user ដើម្បី extend our competitiveness នៅជាមួយនឹងប្រទេសជិតខាងជាមួយនឹងទីផ្សារអន្តរជាតិអាហ្នឹងគឺជាអ្វីដែលយើងត្រូវធ្វើបាទខ្ញុំដូចជាអស់ហើយបាទអរគុណច្រើនចាអរគុណច្រើនបងម៉ារិតអញ្ចឹងសម្រាប់វាគ្មិនបន្ទាប់ខ្ញុំសូមអញ្ជើញបងស្រីលឹបម៉ារីដែលជានាយិកាគ្រប់គ្រងក្រុមហ៊ុនយូនីកានឹងធ្វើបទបង្ហាញមួយស្ដីអំពី solar cold storage នៅក្នុងករណីរក្សាគុណភាពត្រីចាសូមអញ្ជើញបងមានពេល10នាទីបងចាអរគុណច្រើនរតនាជំរាបសួរនាងខ្ញុំ
Lộc Marie ជានាយិកាគ្រប់គ្រងក្រុមហ៊ុន Unica ដែលជាក្រុមហ៊ុនបោះដុំត្រីស្រស់និងត្រីកែច្នៃនៅទីក្រុងភ្នំពេញថ្ងៃនេះខ្ញុំមានសេចក្តីរីករាយហើយក៏សូមថ្លែងអំណរគុណដល់គម្រោងដែលបានអនុញ្ញាតឲ្យនឹងខ្ញុំមានឱកាសចូលរួមក្នុងការចែករំលែកបទពិសោធន៍និងការអនុវត្តជាក់ស្ដែងរបស់ក្រុមហ៊ុន Unica ក្នុងការគ្រប់គ្រងប្រព័ន្ធត្រជាក់ដើម្បីទុកដាក់និងថែរក្សាផលិតផលត្រីស្រស់និងត្រីកែច្នៃរបស់យើងមុនពេលដែលយើងចែកចាយទៅដៃគូរបស់យើងនៅក្រុងភ្នំពេញនេះពីដំបូងនេះខ្ញុំសូមបង្ហាញអំពី Unica បន្តិច Unica យើងកើតឡើងតាំងពីឆ្នាំ2014មកប៉ុន្តែពីមុនយើងមិនមែនជាក្រុមហ៊ុនបោះដុំផ្ទាល់ទេយើងជាផ្នែកមួយរបស់ក្រុមហ៊ុនលក់រាយយើងពីរនៅទីក្រុងភ្នំពេញហ្នឹងមួយផ្សារហាងយើងពីរនៅទីក្រុងភ្នំពេញហ្នឹងតែមកដល់ឆ្នាំ2020នេះយើងក៏ផ្ដាច់ខ្លួនធ្វើជាក្រុមហ៊ុនបោះដុំមួយដាច់ដោយឡែកដោយសារយើងធ្វើសំខាន់តែលើរឿងត្រីស្រស់និងត្រីកែច្នៃទេដែលយើងធ្វើនៅ3ខេត្តយើងធ្វើនៅខេត្តសៀមរាបពោធិ៍សាត់និងកំពង់ចាមហើយការចែកចាយរបស់យើងគឺយើងចែកចាយទៅតាមផ្សារនានាជាពិសេសយើងថាកាត់ផ្សារធំសំខាន់និងផ្សារបន្លែធម្មជាតិដែលយើងនិយាយថាបន្លែសុខភាពដែលយើងគេនិយមសប្តាហ៍នេះនៅភ្នំពេញហ្នឹងគឺយើងចែកចាយផលិតផលយើងទៅបានតែជា13 14ផ្សារដែរនៅមានផ្សារជាច្រើនទៀតដែលយើងប៉ិនដេញអត់ទាន់បានយើងនឹងមានកម្រងចែកចាយបន្តហើយក្រៅពីយើងចែកចាយហើយយើងក៏មានហាងលក់រាយយើងជា showroom ពីរទៀតដែរនៅភ្នំពេញចាហើយមកមើលតម្រូវការទាក់ទងជាមួយនឹងទូរទស្សន៍នៅពេលដែលយើងធ្វើការចែកចាយទាក់ទងជាមួយនឹងត្រីស្រស់និងត្រីកែច្នៃនោះហេតុអីក៏យើងត្រូវការប្រព័ន្ធត្រជាក់ពីព្រោះថាយើងត្រូវអនុលោមតាមគោលការណ៍សុវត្ថិភាពចំណីអាហារដែរពពុះអាហារដែលជាសាច់បន្លែឬសាច់ប៉ុន្តែសាច់ហ្នឹង serious ជាងគេដោយសារតែនៅពេលដែលយើងធ្វើការទុកដាក់ផលិតផលឲ្យបានត្រឹមត្រូវទេវាធ្វើឲ្យមានមេរោគបកច្រើននៅពេលដែលសីតុណ្ហភាពឧទាហរណ៍ថាត្រីស្រស់ដែលយើងគួរតែលក់មួយថ្ងៃយើងគួរតែដាក់នៅក្នុងសីតុណ្ហភាពចន្លោះពី3ពីអាចដក2ទៅ5ដឺក្រេឬ3ដឺក្រេប៉ុន្តែបើយើងដាក់លើហ្នឹងវាឆាប់ខូចឆាប់ស្អុយឆាប់មានក្លិនដែលធ្វើឲ្យប៉ះពាល់បើត្រីកែច្នៃផងយើងត្រូវដាក់សីតុណ្ហភាពចន្លោះពី5ទៅ7ដឺក្រេតែបើយើងដាក់ច្រើនជាងហ្នឹងគឺវាធ្វើឲ្យត្រីយើងអាចមានផ្សិតអាចធុំក្លិនដូច្នេះការប្រើប្រាស់ប្រព័ន្ធត្រជាក់នេះវាជួយយើងច្រើនណាស់ក្នុងការរក្សាគុណភាពផលិតផលក្នុងការកាត់បន្ថយការខូចខាតពពួកបើមានផ្សិតមានអីមកយើងខូចខាតច្រើនណាស់ហើយណាមួយផលិតផលយើងជួយសហគមន៍យើងធ្វើការហ្នឹងគឺយើងបានចំណេញតិចតួចជាងបើសិនតែមានការខូចខាតច្រើនយើងអាចបញ្ចេញទីផ្សារបានទេចំណុចមួយទៀតដែរឧទាហរណ៍ថាបើសិនជាត្រីងៀតយើងធម្មតាហ្នឹងយើងប្រឡាក់តែអំបិលយើងអាចហាលឲ្យស្ងួតខ្លាំងយើងទុកលក់បានយូរនៅក្រៅប៉ុន្តែវាអាចមានរុយរោមរុយអីប៉ុន្តែយើងត្រូវត្រីងៀតយើងខ្លះយើងមានប្រើពពួកស្ករដែលយើងលាយខ្លះអញ្ចឹងយើងត្រូវការមានការវេចខ្ចប់ដូច្នេះការទុកដាក់នៅក្នុងទូទឹកជាដើម្បីរក្សាគុណភាពបានយូរនោះជារឿងដែលសំខាន់មែនទែនចាសម្រាប់ការប្រើប្រាស់ទូទឹកពីខាង Unica វិញគឺមកដល់ពេលនេះយើងអត់ទាន់ប្រើគូរូទេដោយសារតែយើងមានប្រភេទនៃការប្រើប្រាស់វាផ្សេងគ្នាបើខាងខ្ញុំត្រូវប្រើការប្រើគូរូមដល់ទៅ3ផ្សេងគ្នាដោយសារប្រភេទត្រីកែច្នៃយើងប្រើទូទឹកជាដែលមានសីតុណ្ហភាពចន្លោះពី3ទៅ7ដឺក្រេដែលឡែកសម្រាប់ទូសាច់ត្រីស្រស់មួយចំនួនយើងត្រូវប្រើនៅក្នុងទូកកដែលយើងហៅថា freezer ដោយវាធ្វើឲ្យកកតែម្ដងហើយនឹងបន្លែមួយចំនួនដែរសម្រាប់ហាងលក់រាយវិញយើងគឺយើងប្រើនៅសីតុណ្ហភាពដែលទាបហើយជាស្ដែងសម្រាប់ត្រីកែច្នៃយើងប្រើពពួកទូខ្ពស់ហ្នឹងគឺពពួក chiller ហ្នឹងទាំងសម្រាប់យើងតាំងនៅក្នុង storage នៅក្នុងការ stock ផលិតផលរបស់យើងនឹងតាំងនៅក្នុងផ្សារលក់រាយរបស់យើងដែរសម្រាប់ពីសហគមន៍មកវិញពីសហគមន៍មកនៅពេលនេះយើងកំពុងតែរៀបចំយើងកំពុងសិក្សាទាក់ទងជាមួយនឹង cool track ការបញ្ជូនតាមរយៈឡានត្រជាក់ហ្នឹងដោយខាងបងវាគ្មិនយើងមុនគាត់បានលើកឡើងហើយព្រោះ cool chain មកវត្តផលិតផលដែលយើងត្រូវធ្វើឲ្យវា consistent វាធ្វើឲ្យមានភាពត្រឹមត្រូវនៅពេលដែលយើងតាំងពីផលិតរហូតដល់ដឹកជញ្ជូនរហូតដល់មកដល់កន្លែងប៉ុន្តែសប្តាហ៍ថ្ងៃនេះពីសហគមន៍មកយើងនៅប្រើធុងតកដែលយើងដាក់កែស្នោដាក់តកដាក់អីនៅឡើយអញ្ចឹងនៅក្នុងឆ្នាំនេះយើងនឹងបដូរហើយការប្រើប្រាស់របស់យើងមួយទៀតនោះគឺនៅពេលដែលរដូវត្រីសបោពួកយើងលក់ត្រីទាំងត្រីធម្មជាតិទាំងត្រីចិញ្ចឹមក្នុងស្រុកដែលមានប្រភពច្បាស់លាស់អញ្ចឹងនៅពេលរដូវត្រីសបោយើងត្រូវការទូរជាច្រើនយើងត្រូវបើកទូរជាច្រើនក្នុងពេលតែមួយហើយជាធម្មតានៅខាងខ្ញុំនេះយើងមានទូរជាពីរប្រភេទពពួកដែលត្រជាក់អត់សូវខ្លាំងយើងប្រើពពួក Sinden Indico ដែលជាផលិតផលរបស់ថៃ
ហើយសម្រាប់ទូកឬក៏ចិត្តកត្រឹមដក2ដកអីហ្នឹងយើងប្រើពពួក LSK freezer ផងយើងនឹងដែលជាផលិតផលរបស់ម៉ាឡេស៊ីយើងប្រើប្រហែលឆ្នាំមកផលិតផលហ្នឹងល្អហើយយើងសមស្របសម្រាប់ផងយើងប៉ុន្តែទាំងអស់នេះអត់ទាន់ប្រើធម្មពលព្រះអាទិត្យឡើយយើងប្រើធម្មពលអគ្គិសនីយើងធម្មតាចាផលប្រយោជន៍របស់យើងនៅក្នុងការប្រើប្រាស់ទូត្រជាក់នេះជារូបភាពរបស់នៅក្នុង storage ផងខ្ញុំអាមុនហ្នឹងនៅក្នុងហាងលក់រាយនេះសម្រាប់ display ជូនអតិថិជននេះយើង storage stock នៅក្នុងឃ្លាំងមុនយើងសម្រាប់ការប្រើប្រាស់ទូអញ្ចេះជំនួសឲ្យ cool room ហ្នឹងគឺយើងចំណាយតិចពួកអីមានន័យថាបើយើងទិញ cool room វាច្រើនម៉ឺនហើយយើងចិត្តដាក់ cool room យើងច្រើនម៉ឺនប៉ុន្តែបើយើងប្រើទូត្រជាក់នេះយើងទិញអស់ក្នុងមួយទូយើងអស់ប្រហែល 1000 ជាងអញ្ចឹងបើយើងប្រើ10ទូយើងអស់ប្រហែល 10000 ជាងហើយបើសិនជាក្នុងនេះវាអាចមានភាពបត់បែនហើយវាសំចៃដែរឧទាហរណ៍ដល់រដូវដែលត្រីសបោយើងដាក់អីវ៉ាន់ច្រើនយើងបើកដល់20ទូ21ទូហ្នឹងស្មើគ្នាទាំងអស់ប៉ុន្តែនៅពេលដែលយើងអត់សូវមានផលិតផលអាចបើកថយច្រើនអញ្ចឹងយើងអាចបត់បែនបានអានេះជាផលប្រយោជន៍នៃការប្រើប្រាស់ទូត្រជាក់ដែលយើងប្រើកន្លងមកហើយឡែកបញ្ហាប្រឈមរបស់យើងវិញពេលបើថាយើងងាយស្រួលបត់បែនថាទូកតូចស្រួលបត់ទេប៉ុន្តែយើងក៏ជួបបញ្ហាដែរវាទំហំវាតូចយ៉ាងដាក់បានតិចហើយការសម្អាតផងយើងត្រូវដោះធ្នើដោះអីសម្អាតវែងឆ្ងាយហើយវាប្រើពេលច្រើនក្នុងការសម្អាតអធិស្ឋានបងសូមកាត់តិចដោយសារតែយើងជិតអស់ម៉ោងហើយបងចាអញ្ចឹងវាពិបាកសម្អាតហើយបរិមាណយើងក៏ដាក់បានតិចដែរវាអត់ច្រើនបានដូចជាទូនៅក្នុង cool room ដែលបងប្រុសគាត់លើកឡើងមុនយើងដាក់ទាំងតកាបានច្រើនតែម្ដងហើយបញ្ហាមួយទៀតរបស់យើងឯងនៅពេលដែលម៉ាស៊ីនភ្លើងដាច់ពីព្រោះនៅពេលដែលម៉ាស៊ីនភ្លើងដាច់ម្ដងយើងប្រើសំទោសនៅពេលដែលភ្លើងអគ្គិសនីដាច់ម្ដងពេលដែលយើងប្រើម៉ាស៊ីនភ្លើងគឺថាម៉ាស៊ីនភ្លើងយើងក៏ធំដូចគ្នាអញ្ចឹងវាហុយផ្សែងហើយវាមានសម្លេងរំខានខ្លាំងណាស់ជាពិសេសនៅរដូវត្រីសបោហ្នឹងគឺចំណាយលុយច្រើនហើយអាំពែភ្លើងមុនយើងដាក់2ហ្វា63អាំពែ2ហ្វាហើយយើងទុកអត់ចង់រួចពេលខ្លះយើងខូចផលិតផលដែរសម្រាប់ផែនការបន្តរបស់យើងវិញគឺដោយសារតែយើងមើលឃើញថាយើងមានតម្រូវការទូត្រជាក់តាំងពីបរិការត្រជាក់តាំងពីសហគមន៍រហូតដល់មកយើងនេះសម្រាប់ផែនការផនយូនីកាគឺយើងនឹងដំឡើងទូត្រជាក់មួយដើម្បីប្រើឆ្លាស់គ្នានៅពេលដែលរដូវសបោយើងនឹងប្រើទូត្រជាក់ធំមុនយើងបើកហើយនៅពេលដែលយើងប្រើតិចតួចយើងនឹងប្រើត្រឹមតែទូត្រជាក់ធម្មតាម៉ាស៊ីនទូត្រជាក់ដែលយើងប្រើជាម៉ាស៊ីនធម្មតាមិនមែនជាបន្ទប់ត្រជាក់ហើយក៏យើងនឹងសិក្សាដើម្បីសាកល្បងផ្លាស់ប្ដូរពីការប្រើប្រាស់ធម្មពលអគ្គិសនីដែលថ្លៃជាប្រចាំខែមកជាធម្មពលព្រះអាទិត្យប៉ុន្តែខ្ញុំក៏អត់មិនទាន់មានបទពិសោធន៍ឡើយដែរយើងនឹងសិក្សាក្នុងការប្រើប្រាស់នៅឆ្នាំហ្នឹងហើយយើងក៏នឹងមានការពង្រឹងផលិតផលពីសហគមន៍ទាក់ទងមួយការដឹកជូនការទុកដាក់នៅកាន់តែខ្លាំងដើម្បីយើងអាចពង្រីកទីផ្សារជូនកសិករយើងបានដោយសារពេលវេលារៀងខ្លីខ្ញុំសូមសង្ខេបប៉ុណ្ណឹងបើសិនជាមានសំណួរអាចសួរបានក្នុងឆាតចាអរគុណចាអរគុណច្រើនបងចាអរគុណច្រើនបើសិនជាអ្នកចូលរួមមានសំណួរបន្ថែមទាក់ទងជាមួយនឹងករណីសិក្សារបស់ក្រុមហ៊ុន agri-on ឬក៏ក្រុមហ៊ុន Unica អាច drop បាននៅក្នុង chat box ឬក៏នៅក្នុង Q&A box ចាអញ្ចឹងសម្រាប់បទបង្ហាញបន្ទាប់ខ្ញុំសូមអញ្ជើញលោក Srinivas ដែលអញ្ជើញមកពីក្រុមហ៊ុន Cool Crop មកធ្វើបទបង្ហាញចាអរគុណSrinivas, I'd like to invite you to deliver a presentation. Yeah, can you stop sharing screen? You can hear me, right? Yes, but can you please turn on your video? Yeah. So namaste, good afternoon, good morning to everyone in Cambodia and to the Energy Lab who has enabled us to participate in this webinar. Thank you so much for this opportunity. So my name is Srinivas. I'm the CEO of this company, Cool Crop Technologies. As the name suggests, we cool crops of all kinds, fruits, vegetables, fish, marine, everything that is produced by farmers, small farmers. And we do that in India extensively. And we would look forward to the opportunity of doing that in Southeast Asia, especially in Cambodia and other countries around. Thank you. So this is the outline. I'm going to talk about the horticulture value chain in India and our approach to the market and the way forward. In India, what is called as post-harvest loss is pretty big.
big. It's almost estimated $2 billion. The reason is that the farmers are smallholder farmers owing less than 2.5 acres of land. So as a result, they do not collectivize themselves into groups so that they can that they can store in a cold room, and then enabling market linkages so that they can sell it at a better price. So these are the three systemic challenges across the board, regardless of the crop. I'll give you an example. Example of an apple value chain. Right now calling in from that apple country, a state in Himalayan state of North India. Apple, as it travels from the farmer to the market, there's a whole series of post-harvest losses as it goes from farmer to truck to a retailer and so on. So the loss is estimated to around 10 to 11%, but in value terms, it's roughly $50 million, which is pretty big. So we are trying to address that in the apple value chain right now in this Himalayan state by building cold storage for the farming communities owned by the community and deliver that as a service model. So that's what we do for this, but we do for other crops as well. The smallholder farmers across India, regardless of the crop, have the same challenges: access to finance, access to capital, access to technology, and access to markets, right price, and so on. So these are the challenges, recurring themes that is across India. And how do we address that? By building a business model. By building a business model along these three lines, which is partnering with local partners, regional partners. India is regions within countries, so we have local partners, regional partners, and we partner with multilateral agencies like GIZ, and foundations like Tata Trust, Aga Khan Foundation, so on, and deliver this. And how do we make it affordable? By doing what is called as a cooling as a service business model, which means that the farmers do not have to invest upfront capital. We deliver this cooling as a service business model. We deliver this on a per kg or a per quarter, per month, whichever works for the farmers. That's what we do. And then we facilitate market linkages by data-informed market linkages. We have an app that actually tells the farmer as to going to market 1 versus market 2 versus market 3, which is more remunerative. So we establish that linkages via this market analytics platform that we have. So these are the three broad dimensions. And this is how the storage looks like. It's small, 10 to 20 metrics. For the large apple crops like apple, we do 30, 40 metric tons as well, but typical size is 10 to 20 metric tons. And the solar powered is 20% more efficient than a diesel generator or a grid powered solution. So there's a energy efficiency that comes into play as well. As far as the market platform that I said, this is an app, an Android app that actually not only helps the control and monitor the platform, the cold room, but also gives the farmer about the information about the markets, where he can sell and so on. And this is the business model in a picture. So we build this, we group the farmers into groups, or we work with partners who actually group them into groups. And then we enable multiple sources of capital in a blended model, which is like, capital subsidies from the government, some kind of a climate finance from some other multilateral agencies like a GIG or a USAID or a DFID, or even the local federal governments. And then we establish these regional partnerships with the local partners, ecosystem partners, and deliver this as a service to the people. So it's a collaborative effort. It's not solvable by one company. So we partner with people. And that's what we hope to do in Cambodia going forward. And we build these layered services, cooling, sorting, grading for apples, quality assessing, and everything. For every layered service that we deliver, we charge them a fee, which is a bite-sized fee which a farmer can afford. Affording a 1 rupee per kg is affordable than selling $1 million or $1 million rupee cold room. So that's how we kind of deliver this in a subscription model, so to speak. So this is how we deploy. This is one example where a women farmers own this for a potato farms in the western state of Gujarat. And these are the varieties of crops that we address: fruits, apples, bananas. So all the sorting, cooling, grading, quality assaying via an app that we're developing. Tubers, potato, forest tubers, all of that. Vegetables, okra, cabbage, you name it, tomato. We have done some installations there, and we're also working on special applications like custard apple blast chilling, floriculture, which is basically lily, carnations, delivering them in a kind of a cool crate or a cool box kind of a solution. And we are also working, venturing into the marine aqua space, which is basically working with the prawn and fish farmers. They are also small marginal farmers like rest of the producers in India. So we're building a business model for that as well. And the support organization
to enable us to do this is these entities, GIZ, which is a German federal government entity, Basics, which is the largest resource NGO partner we have, AKSRP is the Aga Khan Foundation, CINI is a Tata Trust, and Selco, we work with them, which is also a not-for-profit entity. So they help us create this because they're already working with the farmers. So we piggyback on them and we leverage their network and we build on that. And we do regional ecosystem partnerships. Now, how do we do that same thing in Cambodia? How do we replicate this model in Cambodia? Because in many ways, and meet the sustainable development goals of the region. Because in many ways, Cambodia has the same landscape as I see. It's a small country, but it is almost, India is multiple Cambodias in literally. So this is how it looks like. I mean, I'll not go through this, but in the Cambodia, as I understand from where I am right now, is a small marginal farmer country. 75% of your farmers are small marginal. So I think we have the same challenges besides the cultural alignment. So if you look at India map, this is how big we are. And Cambodia is in per capita, it's almost equivalent to a state where I come from, which is the state on the east coast, which is called Odisha. So we have the same per capita as that state, as Odisha. And I think that's what we hope to do: enable multiple regional partnerships, local partnerships, and deliver this solution in a cooling as a service business model, pay as you go, fixed rental, village entrepreneur-led model, a community-owned model. We have done all of this in India. We hope to do that in Cambodia as well, and develop crop-specific, product-specific post-harvest cold chain technology, and in a servitization model. For bananas, I think bananas is big in Cambodia, as I understand. Aqua marine produce, vegetables. I think most of your vegetables are imported from other countries, so maybe you could create something there and develop some kind of a mutual regional exchange, cooperation, interlinkages. We could probably give you some apples in return for cashews and stuff like that. So this is what we do, and this is what we hope to do with you, working with the Cambodia and the local partners there. And thank you so much for this opportunity. It's been a pleasure talking to you, and any questions, we'll take it later. Thanks. Okay, thank you so much, Srinivas, for your presentation. So the next speaker, I'd like to invite Mr. Muhammad Saifullah, who's from ACI AgroLink Limited. So he will deliver a presentation on the value chain solutions for shrimps and fish in Bangladesh. Over to you, Muhammad. Thank you very much. Thank you very much. I'm from Bangladesh. My name is Saifullah. I'm looking after ACI AgroLink Limited. It's a part of a large group, and the group is basically involved in the daily living of the consumers. And the main goal of my company, that actually I'm looking after this ACI AgroLink Limited, is to provide technical assistance and also the value addition for farmers. Just let me share my presentation with you. Sorry for the technical problem. Saifullah, we cannot hear you. Can you hear me now? Yes. Okay. The presentation is loading. Can you see it now? Yes. Okay, thank you.
just a moment. Thank you very much. So basically, we are giving forward market linkage for farmers, and at the same time, we are providing safe food value chain for consumers. We have a big factory. It's a 43,000 square feet factory and 35 metric ton products processing capacity. That's actually situated at the coastal region of Bangladesh, where there are most of the streams are being grown. The situation for which basically we have taken this project into our consideration is basically number one is climate change, because with the climate change there are a lot of variability in the weather and which affects the production of shrimp. So we took it as a challenge, and actually we want to solve some of the climate related problems that farmers are facing, and through technology basically we are doing that. At the same time, we found that there are lack of vertical integration between farmers and the processors, which is a very big bottleneck in our country. There are different compliance standards from different countries, as basically our factory is 100% export oriented. So we must comply with different kind of compliances. And for a farmer, it is also very difficult to understand these compliances. That's why there is a big role of that actually we should take into account. There is also multiple handling of the raw materials, and raw materials is very sensitive. And these sensitive raw materials cannot be actually come out from cold chain. So there should be a very strong cold chain bonding, and there should be only single handling. So this interrupted cold chain is also a challenge for us. That's why basically we have taken this project into account. So the project is basically it's a shrimp value chain, starting from the farmer who are producing the shrimp at their ponds, and then actually we are taking it to our factory. And through this process, basically we are using 3 different technologies that actually preserve the kind of quality that actually we want, and preserve and give the quality that actually our buyers are asked for. For example, the number one is the harvesting. During harvesting, we could use chill kill harvest, and in the inbound logistics system, we use the end-to-end cold chain system, EEC, that we calling. And at the same time, we have designed, we make a differential design in our processing facility in the cooling efficiency program, where this actually save a lot of energy for us. So altogether, basically, the project delivers us the uninterrupted raw material supply with end-to-end cold chain. At the same time, actually, it is reducing our cost, which is actually adding to our profitability. In the business model, basically, we work with farmers. If you see in the right-hand side, there is a diagram where we give farmers with advisory services. We give them certification facilities. At the same time, we give them the laboratory testing facilities, and all with all kind of input and financing. Basically, they produce the product. Then actually, with the end-to-end cold chain system, we are taking this product from our farmers into our factory. There are different benefits of this system. Basically, number one is the farmers are getting benefited, as they are actually getting input from us. They're getting financing in terms of advance from us, and also they're accessing our technology. At the same time, we are, as I have already said, that actually for us it is much more profitable model, because there is no much more handling, and actually we can charge the premium based on the kind of quality of the raw materials. At the same time, our buyers, they are also very happy, because the kind of quality actually they are getting from us, this is unparalleled, and there is a long-term equity that actually they can build with their customers. So this, let me just quickly give you the kind of success drivers we are getting from here. As number one is we can actually utilize our factory production 100% with this model, and with this 100% capacity utilization, we can increase our export, and actually we are getting more subsidy from government. There is also increased yield when we use this model, because normally the yield is 65% with traditional model. But with this model, we gain 2% more yield, that is 67% yield from our shrimp. And actually that counts for around 40 metric ton in a normal operation, additional gain. And as I have said, that how we are charging this premium for raw materials, because the quality parameters are much more better than the market.
We can also follow different quality, social, and environmental certifications. At the same time, we can give our buyers the traceability data. That is very important. And at the same time, we give them value-added products and access to premium market. That's the kind of retail market we access. So this gives us premium over our competition. The kind of challenges we have overcome is we have already gained farmers' confidence through this model, and actually farmers are also aligned with our supply chain in the factory. So that part is done. The kind of challenges we have to overcome in the future, basically the adoption of climate smart technology, that is in one part, that end-to-end cold chain network that I have already explained to you. And at the same time, there is another big challenge for us, that is the international price fluctuation, because for COVID there are a huge impact in European countries and also in Japan and USA. So that actually gave us a lot of trouble when this price is fluctuated. In the future, basically we are into the high-end value addition product that actually we'll be producing in our country. For example, for Japan market, we are working with sushi, nobashi, different kind of products. We will have also overseas distribution center that actually we are already in planning, and at the same time we'll be having deep sea fishing in addition to culture in the future. So thank you very much, and have a good day. Thank you so much, Muhammad Saifullah, for your amazing presentation. So the next session is going to be the Q&A sessions. And I see that we received many questions in the Q&A box to the panelists. So for the next sessions, I will over to Chloe to lead the Q&A session. And thank you. If you have any questions, please identify the speakers that you want to ask, and please write your questions in the chat box. It can be both in Khmer or in English. Yeah, thank you. Thank you very much. And thank you for all our speakers for sharing their experiences and what you're doing and your lessons learned. First of all, I think we have one question for Bong Marit from Agrion on your plans for the future. How do you plan to increase your cold storage capacity? With which type of capital? Maybe you can detail a bit more what are your plans for the future? Okay, so thank you for your question. Let me answer on that. So basically in agri-on currently, we have only one area in Phnom Penh. But we have identified some areas in provinces, and then we are going to expand, and then we leverage the storage to the Asian farmer. So that's on our plan in the future. Does that answer the question? Yes, thank you. Thank you. Then I would like to maybe get a bit of both Srinivas, Saifullah's and Bong Marit's experience in terms of how, like Bong Marit shared about Unica, one of her problem is in terms of the sizing of the technology, because she's facing seasonality problems, and having one big infrastructure might not allow her the flexibility that having several chillers and freezers might allow. So how do you size your technology, especially for seasonal products, so that they are used at optimal capacity most of the time? I'll go first. Please. So when we design the systems, Chloe, we actually design by taking into effect the farmers or the groups of farmers that we build the systems for. We actually do a sizing based on the group size and what is their annual production.
And we also map, besides, for example, we are doing something in apples. So we also map what additional crops are being produced by the same group. Do they have cherries in their backyard? Do they have their plums in the backyard? Do they produce some vegetables? So, and each of these have a different seasonality, right? The apples come from August to September, and the plums come from November to December, and so on. So there's a calendar for each of these crops. So we size the system so that we address the regional seasonality, the crop seasonality, and also the crop volatility, the price volatility of the crops. And we size, there's no one size fits all. For the apple, we are making a 30 metric ton. For a potato, we'll probably make a 10 metric ton. And for a flower, we'll make a 5 metric ton. I mean, so we keep changing the sizes based on the community size and the community's ability to produce, ability to store, and ability to pay the service. Thanks. For our case, basically, it's this the kind of same kind of mechanism that actually we follow. Our main product is black tiger shrimp. So for 9 months, basically, we deal with black tiger shrimps, and there is still seasonality that in only 3 months, this black tiger shrimp is not available. At that time, basically, we switch into freshwater prawn, and at the same time, we also use we also sell process the sea catch shrimps. So by switching to these other crops, basically, we tackle this seasonality. Perfect, thank you. Bong Marit, do you have anything else to add on how to manage the capacity? Yeah, I'm quite the same. I mean, there's a lot of different storage in different level, different how to say temperature that we have to maintain that. So we need to identify the product or the veggie where it's in the same area to store, to share the same locations. Otherwise, you know, we are going to have a lot of storage in there. So that's the thing that we have to do. And as I say, you know, in order to increase the cooling capacity, we need to identify the market. We need to identify the needs, especially in Cambodian market. It's quite new here. Perfect, thank you. Yeah. To Srinivas and Muhammad, more generally, what do you think are the kind of like the minimum requirements in the ecosystem and the entire value chain for cold storage to be able to work and to be efficient and operational? Are there a few minimum requirements, a few key enabling factors for cold storage? Please go ahead, Srinivas, you're muted. Yeah. So I think the key criteria is that the crop seasonality and the cluster production capacity of a group of farmers. In addition to that, I think what is important is the infrastructure around it. You know, how are the roads? What is the last mile transformer? How big is the last mile transformer? All the way putting a solar, but you still need some kind of a grid connection for the solar to talk, you know, in a bi-directional manner. You know, whenever there's a lean period, the cold storage actually becomes a solar power plant in one way. You know, the electrons can go back to the grid in a net metered manner. So therefore, the last mile transformer, electricity network, the wires between the transformer and this farmer location, the road, quality of roads, because you know, produce needs to come in and go out and all of that, the quality of roads, in addition to the cluster dynamics, you know, what is the production, what is the production cycle, what is the production calendar. So all of that play a role: location, production, and the infrastructure. I think 3 main features. And lastly, the socio-economic, which is the ability to pay. You know, how much is the community's income level? How much can they pay? You know, if you build something, will they be able to pay? Because we need to charge them a fee. If we deliver it for free, it is typically not used. So we typically charge them a fee, which is linked to their ability to pay. And then to be able to do that, we kind of merge multiple sources of capital so that we can deliver that at an affordable rate. Thanks. Okay. For us, basically, the number one factor is the quality
parameters that must be preserved to actually sell this product, because if they don't maintain the cold chain, number one, they will fail in all the parameters of the raw materials. In terms of odor, in terms of smell, in terms of color, all will actually go lost. So if the farmers want to sell the product, they must actually maintain this cold chain. So there is a direct incentive for them to actually give us the quality of raw materials. So that is number one. At the same time, basically there are some other drivers, because because one is basically the distance from the factory to our farming lands. Mostly actually this takes 2-3 hours of time. So the kind of raw materials that we handle, they cannot actually kept without ice in this cold chain, because the temperature is very high in south of Bangladesh, and at the same time the humidity is also not favorable. So that actually drives the farmers, and this maintaining cold chain is basically, it's a long industry practice. They have to do that, otherwise they cannot sell their products. So they are bound to do it in under cold chain. Perfect, thank you. And to still the both of you, how long did it take you to reach a status of where the project can run well? And so we went over the challenges that you faced, but were changing behavior, for example, one of them. How did you tackle this? Because, for example, in Cambodia, a lot of the value chains don't have cold storage yet. So it might need some changing behaviors or reorganization of the value chain to include cold storage. So how did you face this kind of issues? For us, so one is because we are changing the system, and there is a need for the change, because currently basically there are three middlemen in between a farmer and the processors like us. So within these three middlemen, they basically the way they handle the product, actually that deteriorates the quality of the product, and at the same time the farmers don't get appropriate price for their product, because there are multiple handling and there are payment issues. So there are some social barriers actually that actually drives the demand for actually selling the product to the factory or the people to our collectors. So that's why farmers are actually already getting incentivized, because of their actually they are getting deprived from the current system. So when we have went to the farmers and do the survey, we found that actually they are more willing to actually work with the processors like us than the current system in the middleman. Yeah, I think I agree to what Saifullah says. I think what we do is behavior does play a role. So we actually right now in the apple value chain, so we do value chain intervention. We just not provide a cold room. We also enable the market linkages. We also play, the transportation linkages from the farm to the market, the farm to the fork value chain. So whenever we do the interventions, we are doing a value chain intervention versus a localized intervention. So that's one. And secondly, the behavior, you're right, absolutely. No, it's what we in India especially, it's easy to make changes happen when you're in a small closed knit group, right? Instead of produce a cooperative of 1,000 people, we tend to deliver this to a group of, let's say, 5-10 people, so that they can collectivize it and own it and run it like a community-owned asset. And then we conduct HR training programs, group dynamic training programs, skills development of using the cold storage, and each in the local language. We speak 30 languages, so we deliver all our training programs in the local language. I speak 5 of them, so that helps. So that's how we do it. There's a behavioral dimension, and also there's this value chain dimension, which is more than just cooling. We also provide cooling plus services, layered services. Perfect, thank you. Then we have 2 questions to Mr. Tiro on the National Cooling Action Plan. First, when do you expect the action plan to be ready to endorse? How many ministries are involved in this policy? And then how does this action plan help private investors?
You can answer in Khmer as well if you want. ក្រសួងណាពាក់ព័ន្ធសូមណែនាំថ្ងៃនេះសូមឆ្លើយជាខ្មែរប៉ុន្តែប្រហែលជាមិនអាចក្បោះក្បាយតាមមើលព្រោះស្ដាប់សំណួរគាត់យ៉ាងវែងតិចពាក់ព័ន្ធមួយក្រសួងពាក់ព័ន្ធយើងយើងឃើញមានរងថ្ងៃនេះបើយើងផ្ដោតទៅលើអ្នកដែលចង់បានដូចថា UNEP ហ្នឹងគាត់ផ្ដោតទៅលើជាពិសេសគឺ code building code គឺច្បាប់សំណង់ហ្នឹងគឺគាត់និយាយអំពីតាំងពីការសាងសង់តាំងពីនៅក្នុង space របស់ building ហ្នឹងតើប្រមាណភាគរយឬប្រមាណម៉ែត្រការ៉េវាត្រូវការម៉ាស៊ីនត្រជាក់ប្រមាណម៉ែត្រការ៉េវាត្រូវការខ្យល់ចេញចូលឬកង្ហារហើយដូចជាដំបូលវាជួយទប់ស្កាត់កម្ដៅបានប្រមាណភាគរយដោយមិនបាច់ចាំប្រើម៉ាស៊ីនត្រជាក់អញ្ចឹងនឹងពាក់ព័ន្ធទៅនឹងក្រសួងពាក់ព័ន្ធយើងឃើញមានក្រសួងនគររូបតែនដីនិងនគររូបនីយកម្មដែលយើងថាអត់ទាន់មានច្បាប់សំណង់ដែលពាក់ព័ន្ធទៅនឹង cooling នេះទេបាទហើយពាក់ព័ន្ធទៅនឹងរ៉ែធម្មពលគឺក៏ពាក់ព័ន្ធទៅនឹងការប្រើប្រាស់ធម្មពលឬក៏ដូចជាមួយទៀតគឺពាក់ព័ន្ធទៅនឹងstandard and labeling ប៉ុន្តែ standard នឹងការបិទផ្លាកសញ្ញានៅឧបករណ៍នោះគឺយើងថាអត់ទាន់មានច្បាប់ពាក់ព័ន្ធនឹងច្បាស់លាស់ទេបាទហើយមួយវិញទៀតក្រសួងធម្មពលនឹងដែរគឺយើងអត់ទាន់មានព័ត៌មានច្បាស់លាស់ដែលពាក់ព័ន្ធទៅនឹងថាតើការប្រើប្រាស់ធម្មពលអគ្គិសនីប្រមាណភាគរយដែលប្រើប្រាស់ទៅនឹងផ្នែកបរិស្ថានត្រជាក់អញ្ចឹងយើងព័ត៌មាននេះគឺយើងថាគឺអត់ទាន់តែច្បាស់លាស់ថាប្រមាណភាគរយដែលផ្ដោតទៅលើការប្រើប្រាស់បរិស្ថានត្រជាក់នៅក្នុងប្រទេសកម្ពុជានេះបាទហើយសំណួរមួយទៀតជួយដល់ឯកជនពាក់ព័ន្ធថាតើ NCAP ជួយវិស័យអ្វីខ្លះដល់ឯកជនហ្នឹងគឺមកដល់ពេលនេះយើងនៅមាន challenge ច្រើនថាយើងមិនទាន់បានធ្វើជាសិក្ខាសាលាបញ្ចប់នៅការ NCAP ដែលយើងហៅថា draft មិនទាន់បញ្ចប់ទេអញ្ចឹងយើងត្រូវដាក់ឆ្លងហើយនឹងទទួល recommendation នឹងគេថាតើគេត្រូវបញ្ចូលអនុសាសន៍មួយខ្លះដើម្បីពាក់ព័ន្ធដើម្បីកែលម្អ NCAP នឹងឲ្យវាល្អឲ្យវាទៅតាមបរិបទនៃការរីកចម្រើននៅកម្ពុជានឹងបច្ចុប្បន្ននេះបាទអញ្ចឹងកន្លែងនេះខ្ញុំប្រហែលជាឆ្លើយអត់ទាន់បានទេប៉ុន្តែវាអាចជួយដល់វិស័យឯកជនមួយចំនួនពាក់ព័ន្ធទៅនឹងចេះពាក់ព័ន្ធទៅនឹងបើសិនជាវិស័យឧស្សាហកម្មឬក៏ផ្នែកឯកជនចង់ដំឡើងឬក៏ប្រើប្រាស់នៅឧបករណ៍ឬក៏បរិការត្រជាក់ណាមួយអញ្ចឹងផែនការនេះអាចកំណត់ថាតើអ្នកគួរប្រើប្រាស់សារធាតុនេះដើម្បីបញ្ចូលទៅក្នុងបរិការនេះទី1គឺសារធាតុជំនួសថ្មីហ្នឹងគឺវាមិនប៉ះពាល់ដល់ស្រទាប់អូសូនប៉ះពាល់ដល់បរិស្ថានវាមិនប៉ះពាល់ដល់ការកើនឡើងកម្ដៅផែនដីហើយមួយវិញទៀតគឺវាជួយកាត់បន្ថយការប្រើប្រាស់ថាមពលអគ្គិសនីគេថា energy efficiency ហ្នឹងគឺជួយវិស័យឯកជននៅទៅហ្នឹងហើយជួយវិស័យរដ្ឋាភិបាលហ្នឹងគឺដើម្បីកសាងជា policy ក៏ដូចជាកម្មវិធីឬក៏យើងថាច្បាប់ឬក៏អនុក្រឹត្យឬក៏ប្រកាសផ្សេងដើម្បីយើងគ្រប់គ្រងការនៅសំណង់សង់នឹងដើម្បីថាឲ្យវាមានស្តង់ដារមានខ្យល់ចេញចូលមានដំបូលអីការពារកម្ដៅអីត្រឹមត្រូវកុំឲ្យយើងពឹងផ្អែកតែទៅលើម៉ាស៊ីនត្រជាក់ទាំងមូលណាបាទខ្ញុំឆ្លើយបានប៉ុណ្ណឹងបើសិនជានេះអីសូមអធិស្ឋានបាទចាអរគុណច្រើនបងដោយសារតែពេលវេលាយើងមានកំណត់ហើយChloe ត្រឡប់មកវិញ Chloe you back Yes, sorry, my apologies. I had a power cut. I think do we have time to answer your last question or maybe it's time already? I think it's time already. We need to wrap up now. Okay.
For the remaining questions, we can send the answers back. Yeah, because at the end, so to participants, at the end of the webinar, we will share with you the materials from the speakers today and also the recordings of the webinar. And we will answer the remaining questions to you as well. So thank you so much to the panelists as well as the attendees for joining the webinar today. So at the end of the webinar, you will be asked to fill in some questions regarding the certification survey. And as I mentioned before, we will share with you the materials today. So thank you so much. Please stay safe from COVID-19. Yeah. Thank you. Thank very you. much. Thank you. Thank you very much. Bye. Thank you.